ហើយបើអត់មានបុណ្យទេយើងមានផ្ទះណានៅប្រកដីរាល់ថ្ងៃហ្នឹងណាសឹងលក់សម្រានលក់ហ្នឹងភវាំងភវាំងទៅធ្លាក់ចុះកាន់ភវាំងវិថីចិត្តតាមទ្វាទាំង6ហ្នឹងហើយក៏ភវាំងកសន្តតិទៅបានសឹងលក់សម្រានលក់អត់មានឃើញអត់មានលឺអីអីហ្នឹងពេលហ្នឹងគឺកុសលវិបាកពេលសឹងលក់សម្រានលក់ហ្នឹងផលបុណ្យហ្នឹងតែអត់មានបុណ្យឧបត្ថម្ភដាច់ពវាំងហ្នឹងចុតិចុតិពវាំងចុងក្រោយហ្នឹងស្លាប់ហើយទៅរស់នៅគ្រប់ដង្ហើមចេញចូលដោយសារបុណ្យបុណ្យទំនុកបំរុងឲ្យយើងបាននៅរស់ហ្នឹងមិនមែនគ្រាន់តែរស់ឲ្យបានអ្វីអ្វីដែលយើងអាចរស់បាននេះហើយណាមួយជួបជុំញាតិមិត្តអីដែលយើងមានត្រៃណគមយើងមានសិលធ្វើបុណ្យជាមួយគ្នាហ្នឹងសិតតែផលបុណ្យណាការឃើញហើយដឹងរឿងឮហើយដឹងរឿងធំក្លិនហើយដឹងរឿងដឹងរសហើយដឹងរឿងដឹងផតពៈហើយដឹងរឿងនេះបញ្ញវិញ្ញាណនេះកុសលវិបាកប្រកដីហ្នឹងហ្នឹងគ្រាន់តែរំលឹកអំពីរឿងផលរបស់បុណ្យក្នុងគណៈបដិសន្ធិមនុស្សទាំងអស់ហ្នឹងគឺមានតែកម្មជារូបហើយនឹងកុសលវិបាកមនុស្សទាំងអស់គ្រប់គ្នាហ្នឹងណាក្នុងគណៈបដិសន្ធិហ្នឹងជាផលបុណ្យណាអត់មានបុណ្យជាបច្ច័យអត់មាននរណាកើតជាមនុស្សទេអត់មាននរណាមកបង្កើតមនុស្សបានក្រៅតែពីបុណ្យទេគ្រាន់តែអាស្រ័យនឹងមេដាបិតាតាកទួងទៅនឹងគុណមេដាបិតាជាបុព្វការីជាព្រះអរហន្តរបស់កូនប្រុសស្រីហ្នឹងឯងដោយសារយើងមានបុណ្យមកកើតនឹងគាត់ហើយយើងជាមនុស្សហ្នឹងជាលំពុជៈកំណើតកើតទៅវាមិនអាចថាចិញ្ចឹមជីវិតខ្លួនឯងអីបានដោយឧបបាទិកកំណើតទេវតាអីចឹងទៅកើតទៅធំពេញរូបពេញរាងមានអាហារភោជនសម្បត្តិទឹកអីចឹងទៅតែយើងជាមនុស្សត្រូវពឹងបុព្វការីមេដាបិតាជាដើមហើយចូលកម្មប្រភ្នោះចឹងទៅគ្រូបជាយាចារចឹងទៅត្រូវការដែលយើងដឹងគុណបុព្វការីមួយអន្លើដោយការដឹងគុណបុណ្យនឹងមូលនៅត្រង់បុណ្យនឹងឯងបើអត់មានបុណ្យមិនទាំងបានមកកើតជាមួយមេដាបិតាយើងផងចឹងហ្នឹងឯងហើយដល់បានកើតមកយើងប្រើប្រាស់ឲ្យបានប្រយោជន៍ទាំងព្រោះសំខាន់ណាស់កុសលវិបាកបរិសន្ធិហ្នឹងធ្វើឲ្យយើងដឹងគុណមេដាបិតាធ្វើឲ្យយើងសិក្សារៀនសូត្របានមានបត្រៃសរណគមក្រៃលែងជាងសមាបត្តិ8លោកីអភិញ្ញាដែលអត់មានបត្រៃណគមទៅទៀតណាពុទ្ធាំងសរណង្កិឆាមិនេះមិនតាន់ទាំងបោកសិលបោកសិលទៀតរហូតចូលកាន់ប្រភ្នោះទៀតនឹងឲ្យពុទ្ធបរិស័ទយើងពិចារណាសម្បត្តិធំដុំដែលយើងមានអញ្ចឹងទៅយើងមានពុទ្ធានុសតិមានសមាធិយើងនៅជាសុខជាមួយនឹងសម្បត្តិដែលយើងមានហ្នឹងយើងមិនបវាយកវល់តេទៀមចង់បាននេះនោះអីតិចតួចពីអ្នករតីអីចឹងទៅឲ្យកើតទុកចង្អៀតចង្អល់អ្នករតីហ្នឹងស្អីទៅឲ្យយើងទៀមទាចង់បានតិចតួចហ្នឹងមិនបានទៅកើតទុកមកបើយើងមានសម្បត្តិពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈនឹងប៉ុណ្ណានៃហើយមិនក៏យើងមិននៅសុខជាមួយនឹងសម្បត្តិដែលយើងមានហ្នឹងឯងហើយមើលមើលតែអ្នករតីហ្នឹងយកមកប្រៀបអីជាមួយនឹងព្រះពុទ្ធនេះយកមកប្រៀបអីជាមួយព្រះធម៌យើងមានតែផ្ដល់ប្រគល់សេចក្តីសុខឲ្យអ្នករតីវិញទៅហើយដល់យើងចេះផ្ដល់ប្រគល់សេចក្តីសុខឲ្យអ្នករតីយើងវាសុខចិត្តថែមទៅទៀតចម្រើនមេត្តាសមាធិចិត្តទៅទៀតអាហ្នឹងមកពីយើងគិតត្រូវតែអានិសង្ឃធម្មទានយើងស្ដាប់យើងសិក្សាទៅចម្រើនសិលសមាធិបញ្ញារហូតដល់ទៅលោកកតរធัวហ្នឹងហ្នឹងបានប្រសងខំប្រឹងប្រែងថែរក្សាបត្រៃបីដកមកហ្នឹងណាមកអំពីប្រយោជន៍ធំណាបត្រៃបីដកដែលធ្វើឲ្យយើងមានបត្រៃណគមប៉ុន្តែយើងមានបុណ្យណាបានបំពេញមកពពេកតបញ្ញតាហ្នឹងឯងចឹងបានយើងអាចទទួលយកពធัวហ្នឹងដោយសទ្ធាហ្នឹងមានបត្រៃណគមហើយបានសិលបានសមាធិបញ្ញាចូលកកាន់ប្រភ្នោះអីអីចឹងទៅចឹងដោយគុណរបស់ព្រះសង្ឃដែលបានត្រួតត្រងថែរក្សាបត្រៃបីដកមកនេះយើងតបស្នងសងគុណព្រះសាសនាខំប្រឹងប្រែងឲ្យបានជាធនធាននៃពុទ្ធបរិស័ទល្អដើម្បីបានបន្តអាយុនៃពុទ្ធសាសនាកូនចៅយើងស្រុកខ្មែរយើងនេះណាហ្នឹងឯងនៅជាង2000ឆ្នាំទៀតទាំងទោះជាពិភពលោកកក្រឹកកក្រែងអីបល័យលោកអីយ៉ាងណាក៏ដោយប៉ុន្តែស្រុកខ្មែរយើងហ្នឹងឯងព្រោះ5000ឆ្នាំទាំងហ្នឹងឯង5000ព្រះវស្សាហ្នឹងប៉ុណ្ណាបាទទៅហ្នឹងឯងនៅជាង2000ឆ្នាំទៀតណោះបងប្អូនកូនចៅមានបត្រៃសរណគមនឹងរាប់លានកោត កោតកោតអ្នកទៀតណាចុះ100ឆ្នាំតិចណាកើតហើយកើតហើយបាត់បង់ជីវិតទៅហើយប៉ុន្តែថាមុននឹងបាត់បង់ជីវិតដោយច្រើនគឺមានបត្រៃសនគមដោយសារមានបត្រៃបីដកនេះឯងអាហ្នឹងជាចំណុចមួយឲ្យយើងគិតទៅសប្បាយចិត្តហ្នឹងឯងចុះ200ឆ្នាំ300ឆ្នាំណាហ្នឹងគ្រាន់តែគិតពុទ្ធបរិស័ទស្រុកខ្មែរយើងដែលមមតំសប្ថ្ងៃល្បីប្រសង់ត្រួតត្រងធម្មវិន័យពុទ្ធបរិស័ទយើងស្រុកខ្មែរនេះណាទាំងព្រមព្រៀងគ្នាហ្នឹងឯងយើងជាក់ស្ដែងយើងជ្រាបហើយហើយពុទ្ធសាសនាមមតំដែនសុវណ្ណភូមិស្រុកខ្មែរយើងហ្នឹងហើយគម្ពីរសំដែងប្រាប់មកសម័យសប្ថ្ងៃជាសម័យលោកកតរៈផងតែមិនមកត្រង់ថានៅដល់ទៅ5000ដែលព្រះពុទ្ធអង្គទ្រង់មិនទទួលចីវរពមេតិឆាព្រះមហាប្រជាបតិកោតមីដោយផ្ទាល់ហ្នឹងព្រះអង្គឲ្យថ្វាយដល់សង្ឃហ្នឹងដើម្បីទុកជាទិដ្ឋានុគតិឲ្យពុទ្ធបរិស័ទយើងទំនុកបំរុងព្រះសង្ឃបានបច្ច័យ4ទៅគង់នៅថែរក្សាពុទ្ធសាសនានេះព្រះអង្គទ្រង់គោរពសង្ឃណាដើម្បីព្រះសង្ឃបានថែរក្សាពធហ្នឹងមកពីតេទ្រង់នឹងពធហ្នឹងណាព្រះអង្គទ្រង់គោរពពធដល់ទៅកិច្ចការងាររបស់សង្ឃធំដុំអញ្ចឹងទៅព្រះពុទ្ធអង្គក៏មានការគោរពសំបីក្នុងសង្ឃហ្នឹងហើយយតោចថោវិកវេសង្ឃោបេមាតេនសំណាកតោនៅវិកោទាំងឡាយក្នុងកាលណាដែលសង្ឃដល់នៅសភាពជាធំអថមេសង្ឃេបេគារវោតេក្នុងកាលនោះតថាគតក៏មានការគោរពសំបីក្នុងសង្ឃនឹងសំខាន់ណាស់ណាដែលយើងរួមគ្នាដើម្បីថែរក្សាពុទ្ធសាសនានេះនៅត្រង់ដែលថាប្រសង្ឃសិក្សារៀនសូត្រត្រួតត្រងបត្រៃបីដកព្រះកថាទៅនឹងឯងហើយដែលលោកគង់នៅបានតតែអាស្រ័យបច្ច័យ4កុដិសាលាព្រះវិហាររបងខ្លោងទ្វារនឹងឯងហ្នឹងឲ្យយើងសប្បាយចិត្តថាយើងម្នាក់ដែរណារួមចំណែកបន្តអាយុនៃពុទ្ធសាសនាតទៅមិនមកចាកលោកនឹងទៅទេវលោកទៅសម្រេចមគ្គផលបរិនិព្វាននៅទេវលោកព្រហ្មលោកទៅតែយើងបានបំពេញដូចថានៅជាមនុស្សហ្នឹងហ្នឹងឯងតែវាអាចជាជាតិចុងក្រោយរបស់យើងដែលនៅក្នុងកំណើតជាមនុស្សហ្នឹងតែមិនបរិនិព្វានមែនប៉ុន្តែថាទៅទេវលោកព្រហ្មលោកសម្រេចមគ្គផលទៅព្រោះសម័យកាលមគ្គផលពុទ្ធសាសនានៅសទ្ធាវះព្រំអីអីសិតតែព្រះអរហន្តចឹងហ្នឹងឯងព្រះអរិយបុគ្គលអីច្រើនណាស់ប្រកាសសម្ដែងពាក្យពិតសច្ចធម៌ទៅឧបនិស្ស័យយើងមានពីមនុស្សហ្នឹងត្រង់ត្រាប់ស្ដាប់ដឹងសច្ចធម៌ទៅមានញាណកើតឡើងទៅគេណាឃើញធម៌ទាំងឡាយទាំងពួងហ្នឹងឯងសញ្ញាំងអតិនវាអត្តនិយេនវាតែសូនចាកខ្លួនចាកវត្ថុជារបស់ខ្លួនយើងមិនតាន់បានដល់ព្រះនិព្វានមែនឥឡូវហ្នឹងប៉ុន្តែយើងមិនប្រកាន់បញ្ញខណ្ឌជាខ្លួនយើងហ្នឹងឯងអាហ្នឹងឯងជាដំណើរទៅព្រះនិព្វានព្រោះការដែលមិនប្រកាន់ហ្នឹងដោយវិបស្សនាយើងមានសិលត្រួតត្រងទៅមានចិត្តស្ងប់ទៅយើងធ្វើទានទៅល្ងាចហ្នឹងទៅងូតទឹកហើយអីចឹងទៅក៏ថ្វាយអង្គមព្រះទៅយើងនឹកឃើញយើងបានធ្វើទានសមាទានសិលចឹងទៅកើតទៅជាចាគានុសតិចិត្តស្ងប់រងាប់ហើយចឹងទៅយើងចារណាប្រធัวទៅចិត្តតាំងតាមតាំងសុខាវហੰការគ្រប់គ្រងចិត្តទូមានចិត្តបាននៅសេចក្តីសុខសំខាន់គឺយើងចេះសាងសេចក្តីសុខឲ្យខ្លួនឯងយើងកុំចិត្តទៅទៀមទាសេចក្តីសុខពីខាងក្រៅសេចក្តីស្ងប់ចិត្តអីអីហ្នឹងយើងទៅទៀមទាមកយ៉ាងម៉េចបើយើងមិនព្រមស្ងប់ដោយខ្លួនយើងបើដូចជាថាអ្នករតីបង្អួតបង្អស្អីស្អីណៃណីយើងវល់តែទៅតាមអ្នករតីបង្អួតបង្អទៅម៉េចយើងស្ងប់វាចំណែនណាវាដូចជាយើងដុតរោលដើមទ្រូងយើងកដុកកដៈកដុកកដៈអញ្ចឹងទៅចំណែននឹងគេណាហ្នឹងហើយតែយើងអប់រំទូមានចិត្តទៅអ្នកណាបង្អួតអីបង្អួតទៅស្រេចតែយើងមិនចំណែនហ្នឹងហើយណាអាដែលមិនចំណែនហ្នឹងយើងអាចប្រព្រឹត្តបានទេហ្នឹងហើយមិនបានមិនចំណែនយើងគ្រាន់តែយកកម្មសកតាសទ្ធាមួយមកយើងដឹងថាអ្នកដទៃដែលមានអីបានអីហ្នឹងមានហេតុត្រឹមត្រូវរបស់គាត់ណាមិនមានស្អីកើតឡើងដោយអត់ហេតុទេចាហ្នឹងឯងអញ្ចឹងគឺថាយើងទៅត្រេកអរដែលគាត់មានបានហ្នឹងគាត់បានធ្វើទានមួយពុទ្ធធ្វើជាមួយព្រះវិជ័យកពុទ្ធវិជាតិណាណាមកដឹងគុណមេត្តាបិតាទំនុកបំរុងបំរើមេត្តាបិតាឧស្សាហ៍ធ្វើទានឧស្សាហ៍កាន់សិលបុណ្យហ្នឹងគឺបានឲ្យផលណាអត់មានស្អីដែលថាមិនត្រឹមត្រូវទេដល់អញ្ចឹងយើងទៅចំណែនស្អីយើងមានតែត្រេកអរទេហើយណាមួយមានស្រេចត្រង់ថាអ្នករតីមានអីសម្បើមយ៉ាងម៉េចយើងមិនអាចមានសម្បើមទេតែយើងល្មមនឹងសម្បត្តិដែលយើងមាននេះឃើញទេអត់ចាំបាច់សម្បើមសម្បូរបែបដូចអ្នករតីប៉ុន្តែយើងពិចារណាថាវាអត់ចាំបាច់ពេកទេមានបណ្ណាយើងបរិភោគមុំរស់ហើយយើងរក្សាសិលបានហើយថែមទាំងធ្វើទានបានទៀតទោះជាទេយវត្ថុបន្តិចបន្តួចប្រាក់តិចតួចក៏ដោយប៉ុន្តែទានរបស់អ្នកមានសិលហើយថែមទាំងបូជាពុទ្ធពធប្រសង្ឃទៀតមានផលរាប់មិនបានប្រមាណមិនអស់ទេ ទានរបស់អ្នកមានសិលហើយឲ្យទានដល់អ្នកមានបត្រៃណគុំទៀតអញ្ចឹងទៅយើងមិនជីខ្ជាខ្ជិះខ្ជាយចាយវាយអីទេតែបរិភោគមួមក្នុងជីវិតហ្នឹងសំប្រាក់បានតិចតួចក៏យើងធ្វើដែរហ្នឹងហើយតិចតួចមែនប៉ុន្តែទានរបស់អ្នកមានសិលហើយបូជាចំពោះព្រះពុទ្ធធម៌ព្រះសង្ឃទៀតហ្នឹងហើយមានបត្រៃណគុំហើយមានបព្វជិឧបសម្បទាទៀតក្រៃលែងបណ្ណាហ្នឹងហើយយើងចាគានុសតិនឹករលឹកទៅយើងសប្បាយចិត្តនឹងទានដែលបានធ្វើទានហ្នឹងជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តហើយចិត្តតាអលង្ការៈណាវាថាជាគ្រឿងប្រដាប់ចិត្តជាអលង្ការណាហ្នឹងហើយអញ្ចឹងទៅបានទំនុកបំរុងដល់ទៅសមថវិបស្សនាទៀតទានហ្នឹងណាជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តមានផលច្រើនមានអានិសង្សច្រើនណាបីដល់លេខ47ហើយ48ពីសពរិសៈទានណាទានទី8ព្រះពុទ្ធអង្គសម្ដែងជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តនេះហ្នឹងយើងសប្បាយចិត្តជាមួយគ្នានឹងជីវិតដែលយើងនៅរស់នេះអញ្ចឹងយើងអត់ចាំបាច់ទេអន្តេងតល់តែមានបានសម្បូរសម្បើមដូចអ្នកដទៃទេគឺគឺវាត្រឹមតែថាយើងវាអត់ចាំបាច់អត់ចាំបាច់បើដូចយើងវាអត់ចាំបាច់ពិសាស្រាអត់ចាំបាច់ពិសាបារីអត់ចាំបាច់មលូស្លាអីទេហ្នឹងឯងហ្នឹងឯងយើងវាអត់ញៀនអត់ចាំបាច់អីចឹងទៅរបៀបចឹងណាហើយយើងមានសិលទៀតអត់ចាំបាច់ប្រព្រឹត្តបញ្ញវេរាទេហ្នឹងឯងអត់ចាំបាច់ទេយើងរស់បានណារស់បានណាពិសេសមនុស្សយើងណាវាដូចកំណើតសត្វវាយ៉ាប់ដូចខ្លាដូចតោអីក្នុងព្រៃអីកពើអីចឹងក៏ទៅចេះកម្មសិលអីមិនហើយណាមួយវាចាំបាច់ត្រូវសម្លាប់សត្វទៀតហើយនឹងយើងពិចារណាចឹងទៅឲ្យឃើញកំសត់ណាកើតជាសត្វហើយវាត្រូវប្រព្រឹត្តជាប់ពីវរាទៅទៀតហើយយើងកើតមកជាមនុស្សអត់ចាំបាច់បាណារិបាតអត្តនីទានទេកម្មសិលបានយ៉ាងល្អហើយអាចចិញ្ចឹមជីវិតរស់នៅបានធ្វើកិច្ចការងារអីចឹងទៅស្រែចម្ការទៅកសិកម្មពាណិជ្ជកម្មអីចឹងទៅអត់ចាំបាច់យើងចិញ្ចឹមជីវិតខុសទេបញ្ញវរាយើងវាចាកមានសិលហើយយើងវាចាកចំនួនខុសទៀតបានអាចរស់នៅបានទៀតហ្នឹងឯងសំណាងណាយើងអាចរស់នៅបានជាមួយនឹងបត្រៃណគុំជាមួយនឹងសិលហើយយើងសន្តោសជាមួយនឹងសម្បត្តិហ្នឹងត្រង់ដែលថាសម្បត្តិរបស់អ្នកដែលមានសេចក្តីសន្តោសហ្នឹងគឺធ្វើឲ្យយើងគ្រប់អញ្ចឹងសម្បត្តិដែលនាំឲ្យយើងគ្រប់ហ្នឹងក្រៃលែងបណ្ណាយើងមើលទៅសម្បត្តិស្ដេចចក្រមិនបានឲ្យព្រះអង្គគ្រប់ទៅទេបើព្រះអង្គមិនបានអប់រំទូលមានចិត្តទេឲ្យមានសម្បត្តិអីក្នុងភព3ហ្នឹងសម្រាប់ធ្វើឲ្យមនុស្សណាម្នាក់ចេះគ្រប់ចេះឆ្អែតអត់មានទេហ្នឹងឯងប៉ុន្តែបែរទៅជាយើងគ្រប់ជាមួយនឹងសម្បត្តិដែលយើងមានមកពីផ្លូវចិត្តយើងអប់រំនេះដោយសារយើងដឹងថាវាអត់ចាំបាច់ហ្នឹងឯងត្រង់ថាយើងអប់រំចម្រើនបញ្ញាមកយើងដឹងថាវាអត់ទាំងមានអត្តាទូខ្លួនយើងផងហ្នឹងមានតែវិថីចិត្តតាមផ្លូវភ្នែកជាជាមោដាតកាយចិត្តដឹងអារម្មណ៍នេះរលឹករឿយរឿយយើងថ្ងៃអបោសុតចឹងផងសូត្រថ្វាយបង្គំព្រះមុននឹងសម្រាប់សម្រានទៅហើយស្ដាប់ពធទៅអានបត្រៃបីដកទៅមកពិនិត្យមើលទៅនៅពេលដែលយើងនៅរស់ហ្នឹងគឺនៅអីដែលនៅរស់នេះខុសពីអ្នកស្លាប់នេះអ្នកស្លាប់អាពេតទៅវិញ្ញាណណោនឹករលឹកអញ្ចឹងណាអ្នកស្លាប់ហ្នឹងគឺវិញ្ញាណហ្នឹងប្រាស់ទៅអញ្ចឹងដែលយើងនៅរស់ហ្នឹងគឺនៅវិញ្ញាណណាហ្នឹងឯងដល់ទៅអញ្ចឹងរលឹកទៅវិញ្ញាណដែលនៅហ្នឹងនៅវិញ្ញាណធាតុតើមាននៅយើងឯណាអត់មានយើងក្នុងបច្ចុប្បន្នហ្នឹងហើយស្រេចរលឹករឿយរឿយទៅវិបស្សនាញាណចម្រើនឡើងហើយហើយបើអត់មានយើងមានតែវិញ្ញាណដឹងអារម្មណ៍ដឹងអារម្មណ៍អីដឹងទៅវិញ្ញាណយើងមានចាំបាច់ទៅទៀមទាអារម្មណ៍អីដទៃផ្សេងអាហ្នឹងឯងណាវាអត់ចាំបាច់ទេដោយសារថាយើងមានទុក្ខអញ្ចឹងកិច្ចការប្រតិបត្តិធម៌របស់យើងប្រព្រឹត្តទៅដើម្បីការរួចផុតចាកទុក្ខមិនមែនដើម្បីថាឲ្យយើងមានអីបានអីនៅក្នុងលោកនឹងទេមិនរួចផុតចាកទុក្ខទេបានមកពេលមកគ្រាវាប្រែប្រួលវាប្រត់ប្រាស់ទៅរបស់នឹងមិនតាន់ប្រាត់ប្រាស់ក៏យើងស្លាប់ចោលទៅអានឹងឯងតល់តែរួចអំពីបញ្ញខណ្ឌនេះអីដែលរួចពីបញ្ញខណ្ឌវាតល់តែអ្វីជាហេតុដែលនាំឲ្យមានបញ្ញខណ្ឌអវិជ្ជាតណ្ហាអបាទៀតហ្នឹងអញ្ចឹងតល់តែយើងដឹងបញ្ញខណ្ឌហ្នឹងតាមទីក្តីពិតទៅពលឺភ្លឺស្វាងកើតឡើងវាលះអវិជ្ជាហើយតែលះអវិជ្ជាលះតណ្ហាបាទៀតហើយអស់តណ្ហាបាទៀតដោយអរិយមគ្គអភិសង្ខារគឺកម្មហ្នឹងក៏មិនមានចាប់តាំងពីអភិសង្ខារដែលនាំឲ្យកើតក្នុងអបាយភូមិហ្នឹងទៅអត់មានទេនៅតែក្នុងកាមសុគតិភព7ជាន់ហើយបើទៅព្រហ្មលោកក៏ទៅនៅក្នុងកាមសុគតិភពហ្នឹងអត់មានជាតិជាគម្រប់8ទេជាតិទី7ត្រូវតែសម្រេចព្រះអរហន្តហ្នឹងដែលជាការដោះស្រាយសេចក្តីទុក្ខ ហ្នឹងហើយមានទុកវាត្រូវតែដោះស្រាយកុំឲ្យវាមានទុកហ្នឹងមិនមែនថាមានទុកយើងទៅដោះស្រាយឲ្យបានសេចក្តីសុខរបស់នេះរបស់នោះអញ្ចឹងទៅតណ្ហាវាចម្រើនឡើងជាមួយរបស់នេះរបស់នោះទៅវាមិនរួចផុតចាកទុកទេព្រោះតណ្ហាវានាំឲ្យកើតកម្មកម្មនាំអីមានបដិសន្ធិនឹងនឹងយើងកើតជាមនុស្សចេះតែរស់អីបរិភោគប្រើប្រាស់បច្ច័យ4បានចុះអបាយភូមិវត្តសង្សារតទៅនឹងហ្នឹងឯងអញ្ចឹងពេលហ្នឹងយើងត្រូវប្រឹងប្រែងប្រើប្រាស់របស់ដែលយើងមាននេះឃើញទេហ្នឹងឯងហ្នឹងអាទី1អ្នកណាបង្អួតអីបង្អួតទៅស្រេចតែយើងមិនចំណែនមួយណាអាទី2អ្នកណាមានអីសម្បើមមានទៅស្រេចតែយើងសុខជាមួយនឹងសម្បត្តិដែលយើងមាននេះដល់ទៅយើងឃើញខ្លឹមសារនៃជីវិតបត្រៃណគុំនិច្ចសិលឧបោសថសិលយើងសប្បាយចិត្តនឹងទទួលបត្រៃ3ដកមកសិក្សាយើងសន្តោសហើយជាមួយនឹងសម្បត្តិបច្ច័យ4ហ្នឹងមិនហាមឃាត់ទេបើបុណ្យទំនុកបំរុងមកណាហ្នឹងឯងយើងធ្វើទានទៅទំនុកម្រងទៅកត់សាលាព្រះវិហារវត្តអារាមប្រសង់គង់នៅហ្នឹងឯងគឺមិនចេះខ្វះកន្លែងយើងធ្វើទានទេតែសាធារណៈទានអីទៅផ្លូវទៅស្ពានទៅទីពេទ្យទៅជំនួយសង្គ្រោះអីអីចឹងទៅគឺឲ្យតែយើងមានទ្រព្យសម្បត្តិហ្នឹងយើងមិនហាមឃាត់ទេតែប្រកបដោយធម៌ណាហ្នឹងឯងយើងមានមុខរបររទទួលទានអីចឹងទៅតាមនឹងចឹងទៅថាប៉ុន្តែយើងមកល្មមសម្រាប់រស់ផងហ្នឹងឯងព្រោះយើងមិនមែនមានតែទានមួយមុខទេយើងមានសិលមានការសិក្សាពធយើងដើម្បីមានសិលមានការសិក្សាពធតើយើងនៅរស់រស់តើមានអាហារបរិភោគចឹងយើងបែងចែកមួយចំណែកយើងធ្វើទានទៅហើយសម្រាប់រស់ហើយរស់ហ្នឹងយើងមិនមែនបរិភោគដោយលោភៈអីណានៅពេលដែលយើងគិតថាបរិភោគដើម្បីចិញ្ចឹមសិលពុទ្ធបរិស័ទរស់ទទួលទានដើម្បីថាយកមកចិញ្ចឹមសិលព្រោះយើងរស់នៅបានមានសិលហើយយើងមានសិលហើយយើងសិក្សាត្រួតត្រងពុទ្ធសាសនាទំនុកម្រងព្រះសង្ឃទៀតអញ្ចឹងការងារដែលយើងរស់ទទួលទានហ្នឹងគឺប្រព្រឹត្តទៅដោយមហាកុសលជាបុណ្យកុសលក្នុងការចិញ្ចឹមជីវិតហ្នឹងហ្នឹងហើយអញ្ចឹងក្នុងលំសារដែលពុទ្ធបរិស័ទយើងដោះស្រាយបញ្ហាជីវិតមួយទៀតជាមួយគ្នានឹងអ្វីអ្វីដែលប្រែប្រួលមិនទៀងទាត់យើងអត់ចាំបាច់ថាទៅកើតទុកជាមួយនឹងអ្វីអ្វីដែលបាត់បង់ទៅដែលប្រែប្រួលទៅទេអាការកើតទុកហ្នឹងមិនមែនថាអ្វីអ្វីដែលប្រែប្រួលមិនទៀងទាត់ហ្នឹងតម្រូវឲ្យយើងត្រូវតែកើតទុកមិនមែនទេមកពីយើងចិត្តតែហួងហែងណាហួងហែងយើងអត់បានពិចារណាអនិច្ចំទុក្ខំអនត្តាអត់បានពិចារណាសច្ចៈនៃលោកសច្ចៈនៃជីវិតអត់មានអ្វីដែលប្រែប្រួលហើយថិតថេរទៀងទាត់នៅគឺសញ្ញាំងអតេនវាអត្តនិយេនវានិចេនវាធុវេនវាសាសតេនវាអវិបរិណាមធម្មេនវាណាហ្នឹងឯងក្នុងសង្ខារធัวហ្នឹងវាសូន្យចាក់ខ្លួនសូន្យចាក់វត្ថុជារបស់ខ្លួនសូន្យចាក់និច្ចៈសូន្យចាក់ធុវៈសូន្យចាក់សាសតៈសូន្យចាក់អវិបរិណាមៈអវិបរិណាមៈហ្នឹងវាអត់ប្រែប្រួលហ្នឹងឯងហ្នឹងមានតែព្រះនិព្វានទេក្នុងលោកនេះគឺគឺសូន្យចាក់អ្វីដែលមិនប្រែប្រួលហ្នឹងឯងមានតែការប្រែប្រួលហ្នឹងឯងហ្នឹងអ្វីអ្វីក្នុងលោកហ្នឹងដល់ទៅយើងអប់រំចម្រើនបញ្ញាទទួលយកអ្វីអ្វីដែលប្រែប្រួលហ្នឹងមកទៅជាការដែលយើងឃើញសង្ខារធម៌តាមសេចក្តីពិតហ្នឹងឯងអ្វីដែលប្រែប្រួលហ្នឹងទៅជាអារម្មណ៍របស់វិបស្សនាដល់ទៅអារម្មណ៍របស់វិបស្សនាគឺថារិចន្តិកប់ចិត្តដោយអំណាចនៃបញ្ញាទៀតទៅជានិព្វានសបាយាបរិបទាបរិបទាជាទីសបាយដើម្បីព្រះនិព្វានហ្នឹងគឺការដែលមិនប្រកាន់នៅអ្វីអ្វីទាំងអស់ហ្នឹងឯងព្រោះអ្វីអ្វីដែលមិនទៀងហ្នឹងគឺថាមានលក្ខណៈមិនមែនជាទូខ្លួនយើងអញ្ចឹងវាអត់មានការហួងហែងទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងបើអត់មានជាទូខ្លួនយើងអីចាំបាច់ទៅហួងហែងឲ្យថិតថេរទៀងទាត់ទៅអីទៅតាមធម្មតាធัวហ្នឹងអញ្ចឹងទៅដូចដីអញ្ចឹងមិនមែនខ្លួនយើងអីយើងទៅហួងហែងដីហ្នឹងថាគេដើរជន់លើយើងគេចាក់សម្រាមលើយើងគេជីកគេខួងគេខៃអីយើងឯណាបើមិនមែនខ្លួនយើងផងហ្នឹងហ្នឹងឯងកាយនេះដែលតាំងនៅដោយធាតុដីបន្តិចបន្តួចនេះរលឹករឿយរឿយពិចារណារឿយរឿយមិនតាន់ដល់វិបស្សនាក៏ចាក់តធាតុតវិវត្តឋានៈដែរទឹកនេះហ្នឹងគឺរូបកាយយើងហ្នឹងវាមានបតវ័យធាតុសក់រោមចត់មិញស្បែករហូតអបោធាតុធាតុទឹកទឹកប្រមាត់ទឹកស្រេះទឹកខ្ទុះទឹកឈាមអីទាំងអស់ហ្នឹងគឺថាជាធាតុហើយបដិកូលទៀតហើយបើទេចូលធាតវាយោធាតអានឹងជាធាតអបរិកូលទេបរិកូលតែបតវ័យធាតអបោធាតទេអញ្ចឹងទៅយើងពិចារណាអញ្ចឹងទៅហើយបញ្ញាធូសធ្លាយទៅយើងមើលមើលផែនដីតែងតែទទួលរបស់ស្អាតមិនស្អាតធម្មតាអញ្ចឹងណាយ៉ាងណាមិញវិថីចិត្តយើងតាមផ្លូវភ្នែកជាជាមន្តដាតកាយចិត្តតែងតែទទួលអារម្មណ៍ល្អមិនល្អជាធម្មតាអញ្ចឹងឲ្យឃើញថាវិញ្ញាណហ្នឹងតែងតែទទួលអារម្មណ៍អញ្ចឹងវិញ្ញាណហ្នឹងបើយើងរៀនតាមព្រះអភិធម្មទៅវិថីចិត្តតាមទ្វាភ្នែកហ្នឹងដឹងរូបតាមទ្វាតិចហ្នឹងវាមានតាំងពីបញ្ញទ្វារាវចនៈ ណៈបញ្ញវិញ្ញាណសម្បិច្ឆណៈសន្តិរណៈវោធវណៈជាអនិតតិលំបណៈហ្នឹងដែលមានរូបជាអារម្មណ៍ហ្នឹងដូចទឹកអញ្ចឹងទទួលរបស់ស្អាតមិនស្អាតផ្កាឈើរុះលើទឹកអណ្ដែតអញ្ចឹងទៅឬក៏គេលាងរបស់សៅម៉ងស្មៅក្រោកធម្មតាទឹកវាតែងតែទទួលរបស់ស្អាតមិនស្អាតអញ្ចឹងហ្នឹងឯងយ៉ាងណាមិញយើងឲ្យដឹងថាវិថីចិត្តហ្នឹងដូចកសែទឹកដែលហូរអញ្ចឹងវាទទួលរបស់ស្អាតមិនស្អាតធម្មតាស្រេចតែយើងមិនប្រកាន់វិថីចិត្តដែលដឹងអារម្មណ៍ហ្នឹងថាជាទូខ្លួនយើងយើងវាអត់កើតទុកជាមួយនឹងអ្វីដែលប្រែប្រួលមិនទៀងទាត់ហ្នឹងទេព្រោះធម្មតានៃលោកយើងមើលឲ្យឃើញលោកប្រព្រឹត្តទៅកុំឲ្យមើលដើម្បីចង់ឲ្យលោកយ៉ាងនេះចង់ឲ្យលោកយ៉ាងនោះដល់ទៅអត់បានដូចចិត្តវាកើតទុកតែយើងមើលដោយបញ្ញាធម្មតាអ្នកដតីដែលប្រព្រឹត្តទៅយ៉ាងណាមានចិត្តចេតសិករូបអាស្រ័យឧបនិស្ស័យអធិស្រ័យការអន្សំក្នុងសដានមកយ៉ាងណាព្រឹត្តទៅតាមកម្មយ៉ាងម៉េចបុណ្យបាបរៀងខ្លួនយើងមើលដោយបញ្ញាហ្នឹងទៅឧបេក្ខាព្រហ្មវិហារក្តីឧបេក្ខាញាណក្តីឧបេក្ខាញាណវិបស្សនាណាហ្នឹងហើយឧបេក្ខាព្រហ្មវិហារមានកម្មរបស់សត្វមកជាអារម្មណ៍អ្វីអ្វីជាការពិតត្រឹមត្រូវតោះតែយើងមិនអប់រំបញ្ញាយើងវាចិត្តតែចង់បានដូចចិត្តចឹងទៅអត់បានដូចចិត្តយើងទុកទោមនស្សអ្វីដែលយើងទុកទោមនស្សជាមួយនឹងជាការពិតណាដែលបុគ្គលដែលបានដឹងការពិតនឹងទៅជាព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធទៅជាព្រះអរិយបុគ្គលទាំងអស់ហើយយើងទៅជាតោះជាមួយនឹងការពិតហ្នឹងមើលមើលការពិតហ្នឹងមិនមែនចាំបាច់ត្រូវតែឲ្យយើងតោះទេចឹងថែមទាំងបុគ្គលដែលបានដឹងការពិតហ្នឹងទៅជាព្រះអរិយបុគ្គលទៀតផងហើយសេចក្តីពិតហ្នឹងធ្វើឲ្យអ្នកដែលបានដឹងទៅជាព្រះអរិយបុគ្គលយើងមិនដឹងទៅជាតោះទេណាអាហ្នឹងឲ្យយើងសង្វេគថាអូមកពីយើងនៅល្ងងយើងខ្វះបញ្ញាអញ្ចឹងយើងខំអប់រំបញ្ញាគឺមិនចាំបាច់ទៀមទាអ្វីអ្វីដែលជាសេចក្តីពិតក្នុងលោកនឹងតាមចិត្តយើងទេឲ្យទៅតាមសេចក្តីពិតធម្មតាទៅចុះប៉ុន្តែយើងខំប្រឹងអប់រំចិត្តចម្រើនបញ្ញាព្រមទៅតាមសេចក្តីពិតនឹងវិញពីមុនយើងអត់ដឹងយើងអត់បានដាប់ពធយើងចិត្តតែចង់បានអ្វីអ្វីដូចចិត្តយើងណាតាមផ្លូវភ្នែកជាចំដាតកាយចិត្តនឹងយើងចង់ឲ្យបានដូចចិត្តទៅឧទាហរណ៍ថាគេសរសើរយើងអទៅណាដល់គេបង្អាប់ទៅយើងអន់ចិត្តចឹងណាអាហ្នឹងគឺយើងទាស់ជាមួយសេចក្តីពិតហើយដីពិតហ្នឹងគឺថាដូចថាតាមរយៈនៃសំឡេងដែលយើងដឹងថាគេគេបង្អាប់យើងអញ្ចឹងណាហ្នឹងឯងអាហ្នឹងគឺសោតវិញ្ញាណលឺលឺហ្នឹងអកុសលវិបាកគេស្ដីគេថាគេនិន្ទាអីអីហ្នឹងលឺហ្នឹងហ្នឹងឯងប៉ុន្តែហ្នឹងក៏ជាការពិតសម្រាប់ឲ្យយើងដឹងថាណែអត់មាននរណាចិត្តទៅទៀមទាបានទេអកុសលវិបាកហ្នឹងសំបីពុទ្ធអង្គក៏មានដែរបរោសវាចាមានីនៅកោសំពីចោតប្រកាន់មួយបង្កាច់រឿងនាងចិញ្ចារឿងនាងសន្តារីអីពួកនិក្រុនដេរថីចាត់ចែងទៅហ្នឹងសុទ្ធតែអកុសលវិបាកសំបីពុទ្ធអង្គក៏មានព្រះរោគព្រះអាពាធចាំបាច់និយាយអីយើងហ្នឹងណាគ្រាន់តែប្រហាប់ប្រតិរបស់ព្រះអង្គមិនប្រព្រឹត្តទៅដោយទុកទោមនស្សហើយយើងវឹកហាត់អប់រំឲ្យដឹងថាសច្ចៈនៃលោកសច្ចៈនៃជីវិតជាមេរៀនសម្រាប់យើងអប់រំចិត្តឲ្យតែយើងព្រមតាមសេចក្តីពិតដីពិតមានស្រាប់ហើយហ្នឹងឯងគ្រប់អង្គគ្រប់គ្នាអត់ចាំបាច់ទៅខ្ចីពីអ្នកដទៃទៅថាអូខ្ញុំអត់មានដីពិតហ្នឹងកាយវេទនាចិត្តធัวអង្គណាក៏មានពុទ្ធបរិស័ទយើងអ្នកក្រអ្នកមានអ្នកតូចអ្នកធំអីមានទាំងអស់អត់ចាំបាច់ទៅសុំទៅខ្ចីពីអ្នកដទៃទេនៅតែការដែលយើងដឹងខ្លួនយើងហ្នឹងគឺដឹងសេចក្តីពិតហ្នឹងឲ្យតែដឹងសេចក្តីពិតគឺទៅជាព្រះអរិយបុគ្គលអញ្ចឹងយើងមិននៅក្នុងសេចក្តីដងងចេះតែទៀមទាអីឲ្យដូចចិត្តយើងអានោះដូចក្មេងតូចអញ្ចឹងកើតមករំអួយដាក់ឪពុកម្ដាយទៀមទាស្អីលេងស្អីញ៉ាំអីអីចឹងបើឥឡូវយើងធំហើយបានសិក្សាពធទៀតយើងកុំចិត្តតែទៀមទាតាមចិត្តយើងសិក្សាឲ្យដឹងថាសច្ចៈនៃលោកព្រះពុទ្ធអង្គត្រាស់ដឹងជាពុទ្ធមកព្រះអង្គបង្រៀនថាណែកុំឲ្យចិត្តតែទៀមទាស្អីស្អីឲ្យដូចចិត្តណាត្រូវអប់រំចិត្តឲ្យព្រមតាមសេចក្តីពិតវិញហើយព្រះអង្គបង្រៀនខណ្ឌធាតុអាយតនៈទាំងក្នុងទាំងក្រៅនឹងឲ្យឃើញជាសច្ចធម៌មានស្រាប់ហើយនៅតែយើងអប់រំបញ្ញាព្រមតាមសេចក្តីពិតនឹងនឹងបានរួចផុតចាកទុក្ខដោយអំណាចការដែលដឹងសេចក្តីពិតទៅវាអស់តណ្ហាវាអត់ត្រូវការប្រាថ្នាអីទៀតព្រោះសេចក្តីពិតវាប៉ុណ្្នឹងហើយអញ្ចឹងវាខ្សែទៅថេតណ្ហាទៅវាអត់មានអីឲ្យយើងកើតទុក្ខមិនសុខចិត្តជាមួយនឹងសច្ចៈនៃលោកសច្ចៈនៃជីវិតហ្នឹងទេរួចទៅកិលេសវត្តដាក់ត្រូវកាត់ដោយអរិយមគ្គទៅវាអត់មានអបាយភូមិហើយអត់មានវត្តសង្សារដែលជាវិបាកវត្តដាក់នឹងទៀតឃើញទេអស្ចារ្យណាស់ដែលយើងរស់នៅជាមួយនឹងការពិតណា10 20មុខកន្លងទៅបាត់ទៅសូន្យទៅក៏ទៅទៅឲ្យទៅសេចក្តីពិតនៅជាមួយយើងតាមពិតសេចក្តីពិតនៅជាមួយយើងរហូតតែយើងអត់នៅជាមួយសេចក្តីពិតយើងវាចេះតែចង់បាននេះចង់បាននោះដូចចិត្តយើងអត់អប់រំបញ្ញាព្រោះយើងនៅជាមួយសេចក្តីពិតតើយើងមានបញ្ញាបញ្ញាហ្នឹងទៅយើងនៅជាមួយសច្ចធម៌ហ្នឹងបានឲ្យតែការពិតនៅជាមួយយើងយើងនៅជាមួយការពិតតែមួយមុខហ្នឹងបានហើយស្អីទៀតមិនចាំបាច់ទេការពិតនឹងឯងធ្វើឲ្យយើងរួចផុតចាកទុក្ខខ្វាយខ្វល់ចង្អៀតចង្អល់គ្រប់បែបគ្រប់យ៉ាងអញ្ចឹងមួយនរណាបង្អួតអីក៏បង្អួតទៅស្រេចតែយើងមិនចំណែនហើយទី2នរណាសម្បូរបែបមានអីក៏មានទៅស្រេចតែយើងសុខជាមួយនឹងរបស់ដែលយើងមានបានហើយទី3អ្វីដែលប្រែប្រួលមិនទៀងទាត់យ៉ាងណាក៏ប្រែប្រួលទៅស្រេចតែយើងសិក្សាការពិតនឹងឯងចម្រើនបញ្ញាថែមទៀតទី4 ទោះជាយើងមិនតាន់ដល់ព្រះនិព្វានក៏ដោយប៉ុន្តែបច្ចុប្បន្នហ្នឹងយើងមិនបានប្រកាន់បញ្ញខណ្ឌថាជាអត្តាទូខ្លួនយើងប្រឹងប្រែងជាយាមក្នុងវិបស្សនារឿយរឿយទាំងសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ទាំងបានដំណើរនៅក្នុងមេគាសន្តិភាពទាំងសន្តិមគ្គមេវៈព្រួយៈណាចម្រើនផ្លូវអរិយមគ្គនឹងឯងទាំងនិព្វាននឹងសុគតេនទេសតាំងព្រះនិព្វានបានប្រកាសសម្ដែងឲ្យដោយព្រះសុគតជាព្រះបរមសាស្តាទាំងសូមអនុមោទនាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ទុក្ខបត្តាចនិនភយាមបន្តាចនិមភយាសោកបត្តាចនិសោកា ហន្តសាពេហើយបាណែណាណាជឿទុកចិត្តណាយើងជឿទុកចិត្តព្រះធម៌ពិតទីពឹងពួនជឿមមមួនទុកចិត្តខ្លួនជាកម្លាំងជឿលើខ្លួនឯងណាហើយជឿហេតុផលបញ្ញាយល់ចេញតតាំងដល់យល់តតាំងនឹងខ្មាំងសត្រូវគឺកលេសណាណាណាអួតអីអួតអួតឯងហ្នឹងខ្ញុំខ្វល់ហើយអួតអួតងាប់ក៏ងាប់ទៅណាណាមានបានអីមានយើងល្មមអីប្រើប្រាស់ល្មមទៅបាទអីណាភាពទៅវាអត់ទៀងទាត់វាប្រែប្រួលជាធម្មតាយើងទៅធ្វើម៉េចសពៈសង្ខារាតាសៈអនិច្ចតោទុក្ខតោអនត្តតោណាស្អីទៀតណាណាខមន្តិរុចន្តិតិខន្តិនេះព្រមទទួលដោយគប់ចិត្តទៀតនឹងសង្ខារដែលមិនទៀងជាទុក្ខជាអនត្តានៅសពៈសង្ខារាណាទៅណាហើយហើយគេបើថាមិនតាន់ទិសដៅមិនតាន់ដល់ព្រះនិព្វាននេះប្រឹងប្រែងទៅព្រោះដំណើរជីវិតយើងត្រូវពឹងលើលើលើព្រះធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនឹងឯងចឹងគឺថាជឿណាជឿទុកចិត្តព្រះធម៌ពិតទីពឹងពួនជឿមមមួនទុកចិត្តខ្លួនជាកម្លាំងជឿហេតុផលបញ្ញាយល់ចេញតតាំងជឿជាក់ខ្លាំងច្បាំងឈ្នះមាយាត្រាណាយាយាត្រាត្រើយទៅណាយាត្រាត្រើយទៅណា4ហ្នឹងទេចង់ចាំទៀតណាថ្ងៃមុនឡើងទៅវាអញមកភ្លីភ្លីប្រភ្លើនៅភ្លីប្រភ្លៀងអស់តាំងពីឡានបុកមកថយមកថយ20%មកទៅធ្លាប់ចាំមកដាក់ចាំដាក់ចាំដល់ក្រោយមកដាក់បាត់ដាក់បាត់ហើយវាអញ្ចឹងបានតែគ្រោះថ្នាក់ហ្នឹងវាមើលមិនឃើញទេអញ្ចឹងដំណើរនៃជីវិតហ្នឹងយើងប្រព្រឹត្តទៅដោយលោកគ្រូជាម្ចាស់បានប្រកាសអញ្ចឹងទៅដំណើរហ្នឹងគឺថាយើងធ្វើទៀនឲ្យជាទៀនថាចិត្តតាលង្ការំចិត្តតាលង្ការំចិត្តៈបរិខារំហ្នឹងក្នុងបៃដកលេខ47ណាទំព័រ114នេះហ្នឹងគឺព្រះអង្គសម្ដែងថាទៀននោះជាទៀនជាអលង្ការរបស់ចិត្តជាបរិខារបស់ចិត្តគឺទៀនដើម្បីស្ងប់ជាបាតណាជាបាតនៃសេចក្តីស្ងប់តែស្ងប់ដំណើរឆ្ពោះទិសដៅនឹងឯងអញ្ចឹងនៅក្នុងហ្នឹងគឺដែលលោកគ្រូជាម្ចាស់លើកឡើងខ្ញុំគាត់លើកតិចទេគឺថាដំណើរហ្នឹងគឺថាជីវិតហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងព្រោះអ្វីអ្វីវាសញ្ញទេសញ្ញតេបញ្ញាណាគឺញាណវិវត្តដេវិវត្តដេញាណហ្នឹងគឺថាដំណើរហ្នឹងវាសូន្យយ៉ាងឯងវាសូន្យណារោគចាក់ខុងទៅវាសញ្ញទៅអតេនវេអតនយេនវេទៅនិច្ឆេនវេទៅណាធុវេនវេទៅសសតេនវេអវិបរិណាមៈធម្មេនវេទៅគឺថាវាដំណើរហ្នឹងវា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 អញ្ចឹងឯងវាអញ្ចឹងឯងយើងអត់ប្រកែប្រកាន់អីយ៉ាងមិនហួងហៃយ៉ាងម៉េចទេយើងគ្រាន់តែមើលដំណើរនៃជីវិតហ្នឹងដល់អញ្ចឹងទៅបានសេចក្តីសុខនៅក្នុងនឹងឯងយៈតោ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 សមាសតិខន្ធានេះឧទពយៈណាទយពយ៉ាងលបតិបៃតបាមកជាងអមតាំងតាំងវិជាតាំងគឺបកលឃើញនៅសង្ខារធម៌មានការកើតឡើងហើយរលត់ទៅវិញជាធម្មតាបាននៅបៃតិបាននៅបាមកជាអញ្ចឹងយើងមើលជីវិតប្រចាំថ្ងៃហ្នឹងកុំឲ្យខ្វល់តែយ៉ាងម៉េចទេស្អែកខានស្អែកយ៉ាងម៉េចទេបើវាយកកកក្រែងណាមីស៊ីលណាអីកុំភ្លេចកុំកុំបបាក់ខ្វល់ទេធ្វើតែប៉ុនទៅបើថាមិនមកអីខ្ញុំក៏ទៅដែរមានណានៅទេផែនដីនេះគ្មានណារស់រោទេអញ្ចឹងទៅធ្វើតែប៉ុនទៅបើថាប៉ុននឹងជួយតន់តន់បើប៉ុនជួយមិនតន់ក៏យើងមានប៉ុនទៅមុខទៀតដែរសូមអនុមោទនា ហ្នឹងឯងយើងអត់យើងអត់មានហ្នឹងគ្មានហ្នឹងមិនមានហ្នឹងហើយចាំបាច់ត្រូវតែឲ្យយើងកើតទុកមិនមែនទេហ្នឹងឯងតែតើយើងមិនមានហើយហើយចង់បានទៀតហ្នឹងឯងអាហ្នឹងបានអត់បានទៅវាកើតទុកហ្នឹងឯងទោះជាបានមកក៏វាមិនរួចផុតចាកទុកបើថារបស់ហ្នឹងវាជាវត្ថុសម្បត្តិណាហ្នឹងឯងមិនមែនជាតួប៉ុនដោយគ្រាន់តែមាសប្រាក់លុយកាក់អីអីចឹងទៅយើងយកមកដោយការជាប់ជំពាក់ហួងហែងប្រកែប្រកាន់ឬក៏នាំមកប្រកបក្នុងអំពើកម្មអីមិនជាប្រយោជន៍ជាទុកជាទោសអីចឹងទៅទៀតទៅកាមេសមិច្ឆាចារអីណាណីទៅ ហ្នឹងឯងមិនមែនថាឲ្យតែមានហើយសិតតែល្អទេអត់មានស្មារតីប្រើប្រាស់ដូចជាថៃបុតទាំង4អីទុកស័កអ្នកសោអីហ្នឹងលាក់នរកមកចន្លោះពុទ្ធហើយនៅលោហគម្ភីទៀតហ្នឹងឯងទ្រព្យសម្បត្តិក្នុងលោកហ្នឹងមិនមែនថាឲ្យតែមានចេះតែល្អទេពីព្រោះមិនមែនជាតួបនលះបាពីណាហ្នឹងឯងមិនមែនជាតួបនមែនប៉ុន្តែយើងយកមកប្រើឲ្យជាបនហ្នឹងឯងហ្នឹងគឺល្អហើយតែឲ្យស្មារតីហ្នឹងឯងអញ្ចឹងអ្វីដែលយើងអត់មានហ្នឹងយើងកុំចេះតែកតក់កទិញទទូចទទេទៅទៀមទាឲ្យខាងតែបានដោយគេដោយឯងអីយើងត្រូវពិនិត្យហ្នឹងឯងតើអ្វីហ្នឹងវាចាំបាច់ដែរទេហ្នឹងឯងដោយលោកម្ចាស់ចូលកម្មប្រភ្នោះអញ្ចឹងអត់មានអីអត់មានអីច្រើនណាប៉ុន្តែមានកើតទុកអីបើមិនចង់បានហ្នឹងឯងពិសេសត្រង់ថាឃើញខ្លឹមសារនៃជីវិតគឺសិលសមាធិបញ្ញាឯណាហ្នឹងឯងមានបត្រៃណគុំជាបាបនៃលោកតរៈធัวនេះវាមានចាំបាច់អីរបស់ផ្សេងផ្សេងហ្នឹងព្រះពុទ្ធអង្គទ្រង់បញ្ញត្តិសិក្ខាបទមកហ្នឹងក៏ហាមច្រើនបែបច្រើនយ៉ាងណាស់ដែលអត់ចាំបាច់របស់ខ្លះហាមមិនទាំងឲ្យប៉ះទៀតផងអនាមាសអនាមាសៈហ្នឹងវារបស់ហ្នឹងចាំបាច់ថាទទួលយកអីទេគ្រាន់តែប៉ះបានផងហ្នឹងឯងត្រូវអាបត្តិទេអត់ចាំបាច់ហ្នឹងឯងអត់ចាំបាច់ខ្វល់អត់ចាំបាច់អវល់ច្រើនណាស់ដល់ព្រះមចយៈធัวប្រទៅណាដើម្បីជាបារោគចិត្តហ្នឹងឲ្យជាណាហ្នឹងឯងសិក្ខាបទហ្នឹងដូចថាជាវិជ្ជបញ្ជាមកអញ្ចឹងថាត្រូវឲ្យតอมចំណីតោះហ្នឹងឯងបើនៅឈឺមានរោគាអញ្ចឹងត្រូវតอมចំណីតោះហ្នឹងឯងក្នុងការដែលព្យាបាលរោគហ្នឹងរោគកិលេសហ្នឹងណាហ្នឹងឯងព្រះវិន័យដែលជាវិរតសិលហ្នឹងត្រូវវាហ្នឹងហ្នឹងគេតอมចំណីតោះអញ្ចឹងតែចារិតសិលត្រូវប្រព្រឹត្តទៅដោយអាហារបំពន់ដោយហត្រានអីអីហ្នឹងចឹងទៅហ្នឹងឯងក្នុងសិលក្នុងអដ្ឋថាចរិយាបិដកត្រង់បកិនកកថាហ្នឹងមានលើកពីសិលវិរតសិលវាហើយចារិតសិលប្រព្រឹត្តហ្នឹងឯងហ្នឹងដូចយើងជាបារោគអញ្ចឹងវាត្រូវតอมចំណីតោះគុណចាស់នឹករលឹកលិខាបទដែលវាហ្នឹងគឺព្រះអង្គទ្រង់ជាវិជ្ជបណ្ឌិតហ្នឹងប្រៀបហើយព្រះអង្គជ្រាបរោគយើងហ្នឹងត្រូវតอมអីតอมអីចឹងយើងមានអប្រគុណព្រះអង្គតាមតែខ្លួនយើងអត់ដឹងទេហ្នឹងឯងបរិភោគហូបណានៃតែអញ្ចឹងទៅវាអត់ជារោគហ្នឹងឯងតោះចំណីលើកតែយ៉ាប់ទៅទៀតអរគុណព្រះអង្គហ្នឹងគឺយើងមានសទ្ធាតថាគតពោធិសទ្ធាហ្នឹងដែលធ្វើឲ្យបរិសុទ្ធនៅក្នុងបបតិមកសង្វរៈហ្នឹងក្នុងសីលនិទេសហ្នឹងបញ្យល់អំពីបបតិមកសង្វរៈបរិសុទ្ធដោយសទ្ធាឥន្ទ្រិយសង្វរៈបរិសុទ្ធដោយសតិអាជីវៈបរិសុទ្ធសិលបរិសុទ្ធដោយវិរិយៈបច្ចយៈសន្និសិទ្ធសិលបរិសុទ្ធដោយបញ្ញាពិចារណាញាណសង្វរៈក្នុងសភាសវៈសង្វរៈសូត្រហ្នឹងម្ដែងពីសង្វរៈ7ណាហ្នឹងឯងសង្វរៈមួយមុនព្រះអង្គលើកពីសោតាបត្តមៈហើយសង្វរៈទី7ហ្នឹងក៏មគ្គភេវនា3ខាងលើទៅប៉ុន្តែត្រង់កណ្ដាលហ្នឹងសង្វរៈ5ហ្នឹងឯងដោយសីលសង្វរៈមកសតិសង្វរៈញាណសង្វរៈខន្តិសង្វរៈវិរិយសង្វរៈហ្នឹងត្រង់ញាណសង្វរៈហ្នឹងគឺការពិចារណាបច្ច័យ4ហ្នឹងឯងទៅក្នុងសព្ពាសវៈសង្វរៈសូត្រហ្នឹងឯងលេខដកលេខ20ហ្នឹងឯងហ្នឹងគឺបរិសុទ្ធដោយបញ្ញាពិចារណាណាសទ្ធាសតិវិរិយៈបញ្ញាត្រូវគ្នានឹងការឆ្លងអន្លង់ទៅឆ្លងលង4ហ្នឹងដោយសទ្ធាសតិវិរិយៈបញ្ញាដូចគ្នាតាមលំដាប់លំដោយមកដូចគ្នាសទ្ធាយតរតិអោខាំងឆ្លងលងដោយសទ្ធាហ្នឹងគឺព្រះរដ្ឋាលោកបញ្យលហ្នឹងនៅក្នុងអលវកសោតហ្នឹងឯងសតវិបាតហ្នឹងហ្នឹងឯងអលវកសោតសទ្ធាប្រកបដោយសោតាបត្តមៈឆ្លងនៅទិដ្ឋោខៈហ្នឹងឯងហើយអបមាទេនអនវាំងហ្នឹងឆ្លងនៅភវោខៈដោយសតិប្រកបដោយ សកតិគាមិមៈហ្នឹងឯងមិនតាន់ឆ្លងផុតមែនប៉ុន្តែហែលទាំងពងហែលហែលទៅហ្នឹងហ្នឹងឯងហើយវិរិយេនទុក្ខមច្ចេតិហ្នឹងឆ្លងកាមោខៈលងកាមដែលជាបច្ច័យនៃសេចក្តីទុក្ខហ្នឹងហ្នឹងឯងវិរិយៈប្រកបដោយអនាគាមិមៈហ្នឹងឯងហើយបញ្ញាយៈបរិសុទ្ធតិបរិសុទ្ធបានដោយបញ្ញាគឺបញ្ញាប្រកបដោយអរហត្តមគ្គឆ្លងអវិជោខៈហ្នឹងឯងឆ្លងលង4ហ្នឹងដោយសទ្ធាណាហ្នឹងឯងប្រកបដោយសោតាបត្តមៈសោតាបត្តមៈហ្នឹងគឺជាទេសនៈសម្បត្តិបានឃើញព្រះនិព្វានហើយធ្វើកិច្ចសមុច្ឆេតបហណៈហ្នឹងឯងដែលឃើញព្រះនិព្វានជាដំបូងហ្នឹងមិនយកកោត្រភូញាណទេព្រោះមិនតាន់សម្រេចការណាដូចថាទៅកលព្រះរាជាគ្រាន់តែឃើញនឹងអត់បានចូលកលអីចឹងណាហ្នឹងឯងដល់ចូលកលទៅហ្នឹងបានសម្រេចកិច្ចហ្នឹងហ្នឹងគឺព្រះអដ្ឋថាលោកលើកពីទេសនៈសម្បត្តិហ្នឹងគឺមិនយកត្រឹមកោតភូហ្នឹងទេពិតមែនតែមានព្រះនិព្វានជាអារម្មណ៍មុនអរិយមគ្គក៏ដោយតែយកដល់សោតាបត្តមគ្គហ្នឹងឯងហ្នឹងនៅក្នុងអង្គត្រនិកាយសតកនិបាតដែលម្ដែងព្រះពុទ្ធអង្គម្ដែងពីបុគ្គល7ពួកហ្នឹងក្នុងបកលបញ្ញត្តិក៏មានដែរបថុជន3ពួកព្រះអរិយបុគ្គល4ពួកថុជន3ពួកហ្នឹងមុជទៅហើយមុជទៅរហូតហ្នឹងឯងថុជនហ្នឹងមុជទៅក្នុងបាបហ្នឹងឯងក្នុងបកលបញ្ញត្តិទៅលើកឧទាហរណ៍យល់ដូចជាពូនិយតមិឆាទិដ្ឋិអីចឹងនិយតមិឆាទិដ្ឋិហ្នឹងនៅក្នុងមិឆត្តនិយតាធម្មាពួកធម៌មានសភាពដ៏ខុសនឹងទៀងហ្នឹងអង្គធម៌គឺទោសៈទោសៈពីរដួងប្រព្រឹត្តទៅជាអនន្តរិយកម្មហើយនឹងលោភៈទិដ្ឋិកតសម្យុទ្ធប្រព្រឹត្តទៅជានិយតមិឆាទិដ្ឋិហ្នឹងមិឆត្តនិយតាធម្មាណាពួកធម៌មានសភាពដ៏ខុសនឹងទៀងទៀងតែធ្លាក់នៅរក់ក្នុងជាតិបន្តស្លាប់ហ្នឹងសមត្តនិយតាធម្មាពួកធម៌មានសភាពដ៏ត្រូវនឹងទៀងអង្គធម៌គឺមគ្គញ្ញាណទាំង4ទាំងហ្នឹងហើយមគ្គចិត្តបាតហ្នឹងណាហ្នឹងហើយមានសភាពដ៏ត្រូវនឹងទៀងហើយទៀងតែពីបានសម្រេចផលទៀងតែពីរួចផុតចាកទុក្ខហ្នឹងឯងបានដោយអំណាចនៃមគ្គទាំង4ហ្នឹងហ្នឹងហើយអញ្ចឹងក្នុងបុគ្គលដែលមុជទៅហើយមុជទៅលងលើយទៅហ្នឹងឯងហើយបថុជនទី2ងើបមកហើយមុជវិញអាហ្នឹងលោកលើកដូចជាព្រះទេវទត្តដូចជាកោកាលិកវិខុអីអញ្ចឹងហ្នឹងឯងងើបមកហើយមុជទៅវិញក្នុងបាបណាបថុជនទី3ងើបមកហើយអត់មុជទៅវិញអត់លិចទេហ្នឹងឯងខំប្រឹងទប់ខ្លួនបណ្ដែតខ្លួនហ្នឹងណាយកដៃយកជើងកៅទឹកហ្នឹងឯងកុំឲ្យវាលិចហ្នឹងឯងគឺស្ថិតនៅក្នុងកុសលអញ្ចឹងទានសិលភាវនារហូតដល់ទៅសម្លឹងឃើញកោះឃើញត្រើយតែឃើញកោះឃើញត្រើយហ្នឹងចូលមកដល់ព្រះអរិយបុគ្គលហ្នឹងឯងចាប់ពីព្រះសោតាបានណាហ្នឹងឯងទេសនៈសម្បត្តិហ្នឹងឯងដោយព្រះអភិធម្មតិកមេរិកាទេសនេនៈបហាតពាធម្មាអញ្ចឹងណាធម្មាហ្នឹងគឺអកុសលតែអត់មានយកកុសលអីផងទេណាយកតែអកុសលទេធម្មាហ្នឹងត្រូវលះដោយទេសនៈទេសនៈហ្នឹងគឺការឃើញព្រះនិព្វានជាលើកដំបូងហ្នឹងឯងហ្នឹងឯងដល់មគ្គភាវនា3ខាងលើហ្នឹងគឺព្រះអង្គមិនត្រាស់ថាទេសនៈអីទៀតទេមានព្រះនិព្វានជាអារម្មណ៍ទេតែព្រះអង្គម្ដែងតែភាវនាណាភាវនាយៈបហាតពាធម្មាពួកធัวត្រូវលះដោយភាវនាហ្នឹងឯងលះដោយសកតិគិមៈអនាគិមៈអរហត្តមៈមគ្គភាវនា3ខាងលើខាងលើសោតាបត្តមៈហ្នឹងហ្នឹងឯងហ្នឹងស្ថិតតែក្នុងពូអកុសលធម្មាហ្នឹងណាហ្នឹងឯងធម្មាពីរបទហ្នឹងទេសនេនបហាតាពាធម្មាហើយនឹងភាវនាយបហាតាពាធម្មាហ្នឹងធម្មាហ្នឹងនៅក្នុងពូអកុសលាធម្មានៅក្នុងពូហីណាធម្មានៅក្នុងពូសង្កលិតសង្កលេសកាធម្មាហ្នឹងបើយើងប្រមូលយកតែធម្មាជាអកុសលហ្នឹងហ្នឹងហើយ អកុសលាធម្មាហីណាធម្មាធัวថោកៀបសង្កលិតសង្កលេសកាធម្មាពួកធัวដែលសៅមងគឺអកុសលហ្នឹងទាំងគួរដល់ការសៅមងគឺជាអារម្មណ៍នៃអកុសលអារម្មណ៍នៃសេចក្តីប្រកម្មហ្នឹងហើយនឹងអកុសលដែលត្រូវលះដោយទេសនៈនិងដោយភាវនានៅសល់ប្រមាណទៀតចូលនៅក្នុងនៃវទស្សនេអ្នកអ្នកភាវនាយៈបហតពាធម្មាទៅហ្នឹងឯងអញ្ចឹងតទៅទៀតទៅហ្នឹងខ្ញុំណានឹករលឹកមកដើម្បីបញ្ជាក់ត្រង់ឲ្យថាអបមាទេនអនវੰណាណាឆ្លងសមុទ្រឆ្លងសមុទ្រវត្តសង្សារហ្នឹងអបមាទេនអ្នកហ្នឹងដោយមិនប្រមាទគឺសតិតតតគ្នាហ្នឹងប្រកបដោយសក្តិគិនិមៈហ្នឹងព្រះកថាលោកបញ្យលក្នុងអលវកៈសូត្រហ្នឹងចឹងព្រះអង្គឆ្លើយបញ្ហាអលវកៈជាហ្នឹងសម្រាប់សោតាបត្តផលឆ្លើយនៅក្នុងឆ្លងអន្លងទាំង4ហ្នឹងណាហ្នឹងហើយហ្នឹងហើយហើយដើម្បីបញ្ជាក់ថាមិនតន់ឆ្លងដល់ទីរៈមិនតន់ឡើងលើកោកមែនប៉ុន្តែហែលហែលហ្នឹងឯងដែលនៅក្នុងបុគ្គល7ពួកបឋជន3ពួកព្រះអរិយបុគ្គល4ពួកហ្នឹងណាហ្នឹងឯងគេថាបានឃើញកោះឃើញត្រូវហើយហែលទៅរត់ទីពឹងហ្នឹងឯងហែលហ្នឹងគឺឆ្លងភពហើយចឹងហ្នឹងឯងពវោខៈហ្នឹងហើយដល់ទីរៈហ្នឹងគឺព្រះអនាគាមីឈួរជើងជន់ដីបានហើយគ្រាន់តែមិនតាន់ឡើងណានឹងដល់ព្រះអរហន្តហ្នឹងគឺជាព្រាមឡើងលើគោកហ្នឹងឯងហ្នឹងបុគ្គល7ពួកហ្នឹងព្រោះណាតំណាក់តំណងមកនៅក្នុងឆ្លងអន្លង4ហ្នឹងហើយឆ្លងអន្លង4ហ្នឹងវាតំណាក់តំណងមកអំពីសិល4ហ្នឹងហ្នឹងឯងហើយលើកពីសិល4ហ្នឹងគឺបញ្ជាក់ពីសទ្ធាព្រោះបតិមកកសង្វរៈហ្នឹងគឺយើងចេះតែគិតគួរអញ្ចេះមិនគួរអញ្ចោះអីយកបញ្ញាយើងប្រពន្ធក្របស្ពៃទៅប្រៀបនឹងភ្នំសនេរុសពញ្ញុត្តញាណរៀនព្រះអង្គបញ្ញត្តិខាបទហ្នឹងឯងហើយយើងចេះតែមកគិតចង់កាន់ក៏កាន់ទៅមិនកាន់ទេប្រព្រឹត្តកំឆ្គងប្រព្រឹត្តកន្លងថាបទតូចធំអីតាមហ្នឹងហ្នឹងគឺអន្តរាយិកធัวទេហ្នឹងឯងរបស់យើងមិនតាន់បាត់បង់អីចឹងយើងអាចមិនដឹងតម្លៃចឹងហ្នឹងឯងតើក្របានឃើញតម្លៃប្រាក់តើធ្លាក់នរកបានឃើញតម្លៃមនុស្សតើទៅឈឺដឹងថាត្រូវស្លាប់បានឃើញតម្លៃនៃការរស់អស់ប្រាក់ប្រមាណអស់ទៅរាប់ម៉ឺនរាប់លានដុល្លារក៏បានដែរឲ្យតែខ្ញុំបាននៅរស់ទៀតជាបារោគមហារាជអីអីហ្នឹងចឹងហ្នឹងឯងតើតែមានញាណដឹងវត្តសង្សារជាទុក្ខបានឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធឃើញតម្លៃនៃបត្រៃបីដកឃើញតម្លៃនៃព្រះសង្ឃចឹងដែលជាសារណៈជាទីអាងហ្នឹងឯងសារណៈគុំព្រោះអត់ឃើញទុកទោសនៃវត្តដាក់ដោយបញ្ញាអត់ឃើញបដិច្ចសមុបាទធัวវាមានចាំបាច់ពឹងពុទ្ធពធព្រះសង្ឃអីពឹងតែប្រាក់ទៅបានហើយមានប្រាក់ទៅមានអីអីគ្រប់យ៉ាងចឹងទៅណាស្លាប់ទៅមិនដឹងទេហ្នឹងហើយខ្លះក៏ថាសូន្យទៅខ្លះក៏ថាអាហ្នឹងជាតិមុខចាំគិតទៀតអីចឹងទៅគិតតែជាតិហ្នឹងចឹងហើយគិតហ្នឹងគិតដោយការវង្វេងការប្រកាន់អីទៅទេបើចេះគិតដោយបញ្ញាវាមិនបានមកប្រកាន់ថាការសោយអារម្មណ៍ហ្នឹងជាខ្លួនឯងអ្នកសោយអីសបាយត្រេកអររីករាយមាសប្រាក់ទ្រព្យធនអីវាមិនមែនអត្តាខ្លួនយើងអ្នកសោយណាវេទនាអាស្រ័យផាសៈជាបច្ច័យហ្នឹងវិញ្ញាណដឹងអារម្មណ៍ហ្នឹងវាមានខ្លួនយើងអីអ្នកដឹងអារម្មណ៍អីយើងដឹងគេដឹងហ្នឹងទេវតាដឹងប្រអិនដឹងប្រព្រំដឹងហ្នឹងគ្រាន់តែវិញ្ញាណឃើញរូបហើយដឹងរឿងហ្នឹងតែប៉ុណ្្នឹងឯងចឹងហ្នឹងហើយវាមានអ្នកណាទៅជាម្ចាស់សម្បត្តិមនុស្សទេវតាប្រអិនប្រព្រំអីបើអត់មានអត្តាទេវតាប្រអិនប្រព្រំផងហ្នឹងមានវិញ្ញាណដឹងអារម្មណ៍ហ្នឹងហើយយើងទៅចំណែននឹងអ្នកណាលោកសិទ្ធិណាព្រះរាជាអង្គណាវាមានតែវិញ្ញាណដឹងអារម្មណ៍វេទនាសោយមើលមើលមានព្រះរាជាណាមានសម្បត្តិអីជារបស់ខ្លួនបើអត្តាទូខ្លួនវាអត់មានផងហ្នឹងអាពេតទៅវិញ្ញាណណៅស្លាប់ហើយវិញ្ញាណប្រាស់ទៅគឺចុតិហ្នឹងឯងស្លាប់ហ្នឹងគឺបាត់វិញ្ញាណទៅទៅមិនបាត់សត្វបុគ្គលអីណា សត្វបុគ្គលសន្មត់ទេរស់ស្លាប់អីហ្នឹងប៉ុន្តែបរមត្តគឺអបេតវិញ្ញាណណោព្រះអង្គសម្ដែងឲ្យច្បាស់អញ្ចឹងបើមិនច្បាស់អញ្ចឹងព្រះពោតិកតតិសធិរៈធ្វើម៉េចសម្រេចព្រះរហ័តហ្នឹងឯងលោកបាសដោយបញ្ញាទៅត្រង់ថាស្លាប់គឺបាត់វិញ្ញាណអញ្ចឹងអាដែលនៅរស់ហើយលោកកំពុងស្ដាប់លោកនៅរស់តើនៅរស់ហ្នឹងនៅវិញ្ញាណទេតើហ្នឹងឯងមានចាំបាច់ខ្វល់នឹងខ្លួនលោកអីទៀតហ្នឹងឯងមិនប្រកាន់នឹងឯងចឹងការដែលមិនចាប់ប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងចឹងអកិញ្ចនំអនាទានំអេតាំងទីប៉ាំងនោះឯងជាទីពឹងចឹងអាណាបរាំងអត់មានទីពឹងដតីណាទៅទៀតទេនិព្វានអីទៅណាំងព្រូមិតថាគតពោលនទីពឹងហ្នឹងថាជាព្រះនិព្វានជារាមច្ចុបរិកយ៉ាងព្រះអង្គឆ្លើយបញ្ហាកបៈព្រាមក្នុងបរាយណវៈហ្នឹងហ្នឹងព្រះនិព្វានហ្នឹងគឺមិនមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណអីទៅនិព្វានទេហើយក៏អត់មានខ្លួនយើងផ្សេងអំពីខណ្ឌ5អីហ្នឹងទៀតទៅនិព្វានដែរតែការមិនប្រកាន់នេះហ្នឹងឯងព្រោះអត្តាយើងវាអត់មានទេវាមានតែសេចក្តីប្រកាន់មានទិដ្ឋិតណ្ហាហ្នឹងហើយតែឋានបាសនាហ្នឹងវាហាមទិដ្ឋិតណ្ហាហ្នឹងដោយតទាំងកបហានៈទៅវាអត់កើតនៅក្នុងខណៈដែលមានតែឋានបាសនារហូតតែឋានបាសនាជាឧបនិស្ស័យនៃសោតាបត្តមៈទៅសកាយទិដ្ឋិវិជិឆាសីលបត្តប្រាមាសៈហ្នឹងឈប់កើតជារៀងរហូតព្រោះវាដាច់ទិដ្ឋានុស័យវិជិឆានុស័យហ្នឹងទៅហ្នឹងឯងការមិនកើតនៅកិលេសហ្នឹងឯងជានិរោធសច្ចហ្នឹងឯងកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈអីចឹងមិនកើតកិលេសមិនកើតកម្មកម្មនាំទៅអបាយភូមិហ្នឹងឯងឈប់កើតជារៀងរហូតអបាយភូមិក៏មិនកើតហ្នឹងឯងសត្វតខតំប្រមាលធំបីព្រះអរិយបុគ្គលលោកកើតនៅក្នុងកាមសុគតិភព7ជាតិទៀតហ្នឹងតែការមិនកើតនៅអបាយភូមិហ្នឹងជានិរោធសច្ចហ្នឹងណាការមិនកើតអបាយភូមិឧបបត្តិភពភពទាំងអស់ហ្នឹងដែលជាឧបាទិនឧបាទិនកសង្ខាឧបាទិនឧបាទិនជាធម្មាហ្នឹងឧបាទិនកៈហ្នឹងគឺកើតពីកម្មដែលប្រកបដោយកិលេសហ្នឹងហើយអញ្ចឹងវាមានកម្មច្ចរូបនិងលោកយៈវិបាកទាំងបរិសន្ធិកាលទាំងប្រវត្តិកាលហ្នឹងហើយទូឧបបត្តិភពនៅអត់កើតហ្នឹងហើយការមិនកើតហ្នឹងអនុបាតៈហ្នឹងនិរោធសច្ចហ្នឹងទុក្ខនិរោធនឹងរលត់សច្ចៈពីរខាងដើមគឺទុក្ខសច្ចនិងសមុទយសច្ចហ្នឹងហ្នឹងឯងហើយសំបីកើតក្នុងកាមសុគតិ7ហ្នឹងក៏ដោយតែជាតិទី8មិនកើតនឹងឯងជានិរោធសច្ចគឺព្រះនិព្វានជាបរមសុខរបស់ព្រះអរិយបុគ្គលមានតែព្រះអរិយបុគ្គលទេដែលបានសម្បត្តិព្រះនិព្វានហ្នឹងហ្នឹងឯងចាប់ពីព្រះសោតាបានទៅបានសម្បត្តិព្រះនិព្វានហ្នឹងបានទាំងនៅរស់ហ្នឹងហ្នឹងហើយបាននិព្វានមិនបើមិនទាន់អស់ជីវិតផងនិព្វានមិនមែនស្លាប់ទេមិនមែនអស់ជីវិតហ្នឹងឯណាព្រះនិព្វានស្លាប់ហ្នឹងបានជាខណ្ឌបែកធ្លាយតាហ្នឹងហើយមិនទៀងជាទុកតែព្រះអរហន្តបរិនិព្វានហ្នឹងក៏ដោយហ្នឹងហើយសមុឆេតមរណៈហ្នឹងបញ្ញខណ្ឌមិនទៀងជាទុកទេតែព្រះនិព្វានត្រង់ដែលមិនកើតឡើងនៅវត្តដាក់ហ្នឹងហើយកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់អញ្ចឹងដោយព្រះសោតាបានអីដែលលោកបានសម្បត្តិព្រះនិព្វានហ្នឹងបានបរមសុខបានទាំងនៅរស់ហ្នឹងហើយព្រោះសេចក្តីប្រកាន់នេះណាប្រកាន់សកាយទិដ្ឋិជាដើមហ្នឹងមិននាំឲ្យខ្វល់ណាប្រកាន់ខ្លួនអញមានខ្លួនអញមានខ្លួនគេឃើញប្រជែងគ្នាពិភពលោកហ្នឹងដោយសារតែសកាយទិដ្ឋិហ្នឹងណាប្រៀបផ្ទឹមគ្នាកំណាញ់ចំណែនអីចឹងទៅប្រព្រឹត្តបញ្ញវិរិយអីចឹងទៅខ្វាយខ្វល់គេមើងងាយអញអីចឹងទៅអញទទួលរឿងមិនល្អចេះចោអីកើតទុកច្រើនណាស់ហ្នឹងឯងដោយអំណាចនៃសេចក្តីប្រកាន់អត្តាហ្នឹងអត្តាសត្វបុគ្គលអត់មានទេណាដោយបរមត្តហ្នឹងវាគឺសន្មត់ទេហ្នឹងឯងតែអ្វីដែលជាបរមត្តមានគឺទិដ្ឋិហ្នឹងឯងហើយព្រះនិព្វានហ្នឹងគឺមិនមែនអស់អត្តាទេព្រោះអត្តាហ្នឹងវាអត់ស្រេចទៅហើយតែអស់ទិដ្ឋិហ្នឹងហ្នឹងឯងទិដ្ឋិអត្តទិដ្ឋិឬក៏អត្តានុទិដ្ឋិហ្នឹងត្រូវអស់ថាដោយវិបស្សនាតទាំងកបហានៈតទាំងកនិព្វានក៏មានដែរប៉ុន្តែមិននិរោធសច្ចទេគឺហៅទៅលើវិបស្សនាហ្នឹងនិរោធសច្ចគឺជាផលនៃសមុឆេតបហានៈជាផលផលហ្នឹងមិនមែនផលកើតទេណាផលសម្រេចហ្នឹងឯងបើផលកើតទៅសោតាបត្តផលចឹងសតិគិនផលណាគិនផលអរហត្តផលនេះផលសម្រេចផលសម្រេចរបស់សោតាបត្តមៈហ្នឹងគឺការមិនកើតនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈហ្នឹងឯងដោយសោតាបត្តមៈការមិនកើតហ្នឹងណាមិនមែនថាមិនកើតទាំងអស់ដោយព្រះអរហន្តទេនៅកើតទៀតជាទុក្ខសច្ចតាដោយព្រះសោតាបាននៅ7ជាតិទៀតហ្នឹងទុក្ខសច្ច ប៉ុន្តែការមិនកើតនៅអបាយភូមិហើយនឹងកាមសុគតិចាប់ពីជាតិទី8ទៅហ្នឹងហ្នឹងមិនកើតការមិនកើតហ្នឹងមានណាហ្នឹងហើយហ្នឹងគឺនិរោធសច្ចជាសម្បត្តិរបស់ព្រះសោតាបានអញ្ចឹងលោកគង់បច្ចុប្បន្ននៅមានជីវិតរស់នៅអីហ្នឹងជាបាសកបាកាអីហ្នឹងលោកមានសេចក្តីសុខបរមសុខសុខព្រោះមិនមានសេចក្តីទុកមកពាល់ត្រូវទុកព្រោះការប្រកាន់ទូខ្លួនហ្នឹងណាហ្នឹងឯងហើយបើសេចក្តីសុខតាមផ្លូវចិត្តហ្នឹងក៏សុខច្រើនដែរដោយសទ្ធាសិលសតៈចាគៈបញ្ញាមេត្តាករុណាសុខចូលឈានទៅបើលោកបានឈានចូលផលសមាបត្តិទៅព្រោះព្រះអរិយបុគ្គលលោកមានផលសមាបត្តិហើយទោះជាមិនមានឈានលោកយៈក៏ដោយហ្នឹងឯងហ្នឹងក្នុងបញ្ញានិទេសហ្នឹងវិសុទ្ធិមគ្គហ្នឹងលោករៀបរាប់ពីចូលផលសមាបត្តិព្រះអរិយបុគ្គលទូទៅទាំងអស់អត់ចាំបាច់ថាតតែបានបឋមឈានលោកយៈអីហ្នឹងទេគឺថាចូលផលសមាបត្តិតាមរយៈវិបស្សនាហ្នឹងឯងហើយក៏កាន់យកនិព្វានជាអារម្មណ៍ហ្នឹងទៅហ្នឹងឯងចូលនិរោធសមាបត្តិបានត្រូវអាស្រ័យសមថពលៈនិងវិបស្សនាពលៈហ្នឹងឯងចូលផលសមាបត្តិគឺអាស្រ័យតែវិបស្សនាតែម្យ៉ាងទេហ្នឹងឯងតែបើលោកមានឈានក៏ចូលផលសមាបត្តិតាមហ្នឹងទៅហ្នឹងឯងសោតាបត្តផលជាដើមហ្នឹងហ្នឹងក្តីសុខហ្នឹងជាសង្កតៈទេសោតាបត្តផលបតិគិផលអនាគិផលរហត្តផលហ្នឹងមិនមែននិរោធសច្ចទេផលហ្នឹងជាសង្កតៈមានបច្ច័យតតែងលោកតរៈសង្កតៈមគ្គផលហ្នឹងណាហ្នឹងឯងបើព្រះនិព្វានបានលោកតរៈអសង្កតៈអត់មានបច្ច័យតតែងទេអញ្ចឹងក្តីសុខរបស់ព្រះសោតាបានជាដើមហ្នឹងគឺក្តីសុខចិត្តនេះច្រើនហ្នឹងឯងក្នុងបុណ្យកុសលផ្សេងផ្សេងក្តីសុខដែលប្រះចាកទោសហ្នឹងហ្នឹងឯងក៏សុខទៅគ្រាន់តែថាកុំឲ្យយើងច្រឡំថាក្តីសុខហ្នឹងចិត្តវិវេកហ្នឹងគឺជាឧបធិវិវេកណាកុំឲ្យច្រឡំឧបធិវិវេកគឺព្រះនិព្វានតែត្រង់ថាมันមានសេចក្តីទុកកើតមកពាល់ត្រូវហ្នឹងឯងដូចថានៅកដាលវាអញ្ចឹងទៅកដាលថ្ងៃកដាលភ្លៀងកដាលខ្យល់អីពួកសត្វមូសល្បោមខ្ទួយក្អែពោះអីចឹងណាដោយអត់មានផ្ទះហ៎ដល់តែមានផ្ទះនៅទៅនេះអាសេចក្តីទុកដែលនៅកដាលវាហ្នឹងវាអត់ពាល់ត្រូវដែលយើងនៅក្នុងផ្ទះទេយើងមានប្រាក់ទិញផ្ទះហ្នឹងឯងប្រាក់ហ្នឹងដូចយើងសំបុនអញ្ចឹងផ្ទះដូចសោតាបត្តមៈអញ្ចឹងហ្នឹងឯងវាចាប់ពីហ្នឹងទៅគឺអាសេចក្តីទុកដែលស្ថិតនៅក្នុងសភាពជាបឋិជនដូចមុនមុនមកហ្នឹងទុកព្រោះការប្រកាន់អីហ្នឹងគឺឈប់កើតក្នុងព្រះសោតាបាននឹងឯងចឹងហ្នឹងឯងហ្នឹងគឺបរមសុខហ្នឹងឯងហើយគ្រាន់ថានៅក្នុងផ្ទះទៅហប់អីចឹងណាវាមិនទាន់អស់ទុកទាំងស្រុងទេអញ្ចឹងរួកង្ហាបក់មកដូចសក្តិគីមិមៈទៅរួមម៉ាស៊ីនតិចដាក់មកទៀតមកដូចអនាគីមិមៈអីចឹងណាមានថ្នាំកែរោគមានគ្រឿងឧបភោគបរិភោគគ្រប់គ្រាន់ក្នុងផ្ទះដោយអរហត្តមៈអញ្ចឹងទៅទៀតទៅគឺនៅមគ្គ3ខាងលើរបស់ព្រះសោតាបានហ្នឹងនឹងបានអស់កិលេសទាំងពួងអាសវៈទាំងអស់ហ្នឹងឯងអត់មានសភាពនៃសេចក្តីសៅមងក្នុងចិត្តហ្នឹងឯងដោយប្រការណាប្រការណាទេអកុសលកម្មគឺថាអស់ទាំង10ហ្នឹងឯងអស់ដាច់ទាំង10ទៅតែហ្មងហ្នឹងឯងអត់មានទុកកង្វល់ចង្អៀតចង្អល់រឿងអីហើយក៏អត់មានភពជាតិកំណើតអីទៅទៀតផងដែរព្រោះជាតិកកម្មហ្នឹងវាលែងមានដែរអត់មានតណ្ហាជាឧបនិស្សយបច្ច័យចឹងនៅតែកម្មវាអតីតមកឲ្យក្នុងបច្ចុប្បន្ននៃប្រខៃណាស្របហ្នឹងហ្នឹងហើយប៉ុន្តែអត់មានជាតិកកម្មធ្វើជាតិកកិច្ចអីឲ្យកើតឲ្យបដិសន្ធិទៅទេហ្នឹងឯងវិញ្ញាណសៈនិរោធេនៈអេថេតាំងឧបរុចតិនាមរូបនោះរលត់ក្នុងទីនោះព្រោះការរលត់ទៅនៃអភិសង្ខារវិញ្ញាណអញ្ចឹងទៅរលត់ដោយអរហត្តមគ្គទៅអញ្ចឹងវិញ្ញាណចុងក្រោយនៃប្រខៃណាស្របហ្នឹងគឺថាចុតិចិត្តហ្នឹងក៏បញ្ចប់វដ្តសង្សាររហូតមកត្រឹមប៉ុណ្ណឹងហ្នឹងឯងហ្នឹងក៏រៀបរាប់បានជាធម្មទានក្នុងវិធីបុណ្យតបណានុប្រទានហោហែហ្នឹងឯងត្រឡប់មកវិញទៅផ្ដើមពីសទ្ធាអីហ្នឹងពុទ្ធបរិស័ទយើងមានបត្រៃណគមដែលជាសម្បត្តិគួរឲ្យយើងរស់នៅជាសុខណាពិចារណារឿយរឿយទៅហ្នឹងឯងព្រោះយើងយកសេចក្តីសុខដោយយើងពូកែគិតឲ្យសក់ខ្លួនឯងចាកុំចេះតែគិតឲ្យកើតទុករឿងអីណាណីចាហ្នឹងឯងជួនកាលក៏ចម្ពាក់វៈវិនអីជាមួយអ្នកដទៃទៅគិតទៅកើតទុកទៅយើងដឹងថាដំណើរវត្តដាក់ហ្នឹងប្រព្រឹត្តទៅម្នាក់ម្នាក់ឯងហ្នឹងឯង អ្នកដតីអីអីហ្នឹងគ្រាន់តែជារឿងរ៉ាវអីទៅទេដោយសារមានចិត្តគិតមโนទ្វារវិថីមានជីវ័នចិត្តគិតទៅបានវាមានអ្នកនេះអ្នកនោះអីចឹងទៅមាននៅក្នុងចិត្តគិតទេហ្នឹងឯងដោយអារម្មណ៍ដែលយើងបានឃើញក្នុងការយល់សពចឹងហ្នឹងឯងភ្ញាក់ឡើងអត់មានដើមឈើមាសកំណប់មាសអីឬក៏យល់សពឃើញខ្មោចឃើញខ្លាដំរីអីហ្នឹងភ្ញាក់ឡើងវាអត់មានអញ្ចឹងណាហ្នឹងឯងរឿងរ៉ាវបញ្ញត្តិអីទាំងអស់ហ្នឹងវាអត់មានកើតឡើងទេក្នុងលោកក្នុងខ្លួនយើងចិត្តចេតសិករូបក្នុងអ្នកដទៃចិត្តចេតសិករូបធម្មជាតិមេឃដីរូបធម៌សុទ្ធហ្នឹងឯងមានស្អីទៀតអញ្ចឹងរឿងអីរឿងអីរឿងអីហ្នឹងវានៅក្នុងចិត្តយើងគិតទេយើងគិតតែមានអ្នកដទៃធ្វើអីមិនគួរក៏បីអីដាក់យើងអញ្ចឹងទៅហ្នឹងឯងហ្នឹងអ្នកដទៃហ្នឹងនៅក្នុងចិត្តយើងគិតគិតថាមានអ្នកដទៃហើយថែមមួយជាន់ទៅទៀតស្រឡាញ់ស្អប់កប់ទាស់អីទៅតាមហ្នឹងអញ្ចឹងទៅវង្វេងនៅក្នុងលោកនៃការគិតរបស់ខ្លួនហ្នឹងឯងអញ្ចឹងយើងរៀនរស់នៅក្នុងលោកនៃបរមត្តហ្នឹងឯងមិនចាំបាច់រឿងរ៉ាវអីណានៃត្រូវនឹងចិត្តយើងទេឲ្យតែបរមត្តត្រូវតាមបច្ច័យទៅគឺយើងសុខចិត្តហើយយើងអប់រំចិត្តចម្រើនបញ្ញាណាណាសម្លឹងមើលលោកហ្នឹងតាមតែលោកហ្នឹងប្រព្រឹត្តទៅប៉ុន្តែមិនមែនហាមកបាតទូមានកូនចៅអីសិស្សគុណអីទេថាការអប់រំចិត្តហ្នឹងគឺដល់កម្រិតនៃបញ្ញាថាចាក់ធ្លុះបរមត្តណាបរមត្តធัวសច្ចធัวហ្នឹងចាក់ធ្លុះហ្នឹងយ៉ាងម៉េចថាកុំឲ្យវាទើនឹងអាការប្រកម្មអ្នកនេះធ្វើអីនិយាយអីមិនគួរក៏បីដាក់អញហ្នឹងវាទើនៅចឹងទៅអាហ្នឹងវាអត់ធ្លុះដល់បរមត្តទេធ្លុះដល់បរមត្តវាអត់មានអ្នកអតីអ្នកអតីសន្មត់មែនប៉ុន្តែក្នុងអ្នកអតីចិត្តចេតសិករូបមានស្អីដោយគួរឲ្យយើងទៅប្រកែប្រកាន់អីដោយភ្លើងឆេះទៅហុយផ្សែងទៅអាផ្សែងហ្នឹងក៏ហុយអស់ទៅអណ្ដាតភ្លើងឆេះក៏រលត់អស់ទៅហ្នឹងឯងអស់ទាំងអស់អស់ទាំងអីទៅមហាពុទ្ធរូបដូចអស់ចឹងទៅវិញ្ញាណដូចអណ្ដាតភ្លើងទៅអាគំនិតគិតធ្វើអីហ្នឹងវាដូចផ្សែងភ្លើងចឹងទៅចេតសិកណាហ្នឹងឯងហើយយើងទៅប្រកែប្រកាន់អីនរណាគិតអីរឿងស្អីហ្នឹងវាមានជាអ្នកដតីណាការគិតហ្នឹងយើងយកចិត្តជាបឋមធានដែលឈ្មោះថាចិត្តដែលអត្ថគិតអធិប្បាយថាដឹងច្បាស់នៅអារម្មណ៍ហ្នឹងហ្នឹងឯងយើងចាក់មិនធ្លុះដល់បរមត្តព្រោះអត់បញ្ញានៅប្រកែប្រកម្មអ្នកដតីហ្នឹងឯងកើតទុកតែខ្លួនឯងយើងមិនអាចទៅហួងហែងអ្នកដតីទេអ្នកដតីអាចមានទិដ្ឋិប្រកែប្រកម្មគិតអីគិតអីប៉ុន្តែឲ្យតែយើងមិនកើតទុកបានហើយហ្នឹងឯងមិនកើតទុកទៅវាជាសុខហើយទៅហើយតែកាលណាចិត្តយើងជាសុខព្រឹត្តទៅជាកុសលវាអត់មានរឿងអីអាក្រក់សម្រាប់យើងទេយើងមិនចាំបាច់ទៅសុំរឿងល្អពីអ្នកដទៃអីเตรียมទេយ៉ាងនេះយ៉ាងនោះអីទេព្រោះនៅពេលដែលចិត្តយើងល្អវាអត់មានរឿងអាក្រក់ទេហើយមើលមើលអស់ចាបណ្ណាក្នុងជីវិតយើងដែលវាអត់មានរឿងអាក្រក់សម្រាប់យើងដែលយើងចិត្តតែលូលតំដកដង្ហើមធំកើតទុកអូនឆ្អែរឿងអីរឿងនេះរឿងនោះរឿងក្តៅរឿងត្រជាក់រឿងមេឃរឿងដីអីទាំងអស់ហ្នឹងណាហ្នឹងឯងចេះតែចាប់ទោសអ្នកដទៃយ៉ាងនេះយ៉ាងនោះអីទាំងអស់ហ្នឹងតាមពិតគឺវានៅត្រង់តោសៈចិត្តយើងទេបើតោសៈជីវ័នមិនកើតឡើងទេវាមានរឿងអីឲ្យទាស់ពីព្រោះអាមេទាស់នោះវាតោសៈក្នុងជីវ័នចិត្តយើងតាពីរដួងហ្នឹងអសង្ខារឹកមួយដួងសសង្ខារឹកមួយដួងហ្នឹងហ្នឹងឯងហើយវាមានទិដ្ឋិដែលជាឧបនិស្សយបច្ច័យឲ្យកើតការស្រឡាញ់ស្អប់ហ្នឹងហ្នឹងឯងត្រូវស្រឡាញ់ស្រឡាញ់ស្អប់ស្អប់ទៅដោយទិដ្ឋិប្រកម្មដែលមានអ្នកដទៃហ្នឹងហ្នឹងឯងយើងអប់រំចម្រើនបញ្ញាទៅចាក់ធ្លុះដល់បរមត្តទៅវាអត់ប្រកែប្រកាន់អ្នកដទៃអីទេបើមានបញ្ញត្តិមកជាអារម្មណ៍បើកើតការឲ្យអភ័យអញ្ចឹងទៅវាមាននរណាទៅបង្កើតក្តីសៅមងឲ្យខ្លួនឯងលោភៈទោសៈមោហៈអកុសលមូលដកលោភៈទោសៈមោហៈចេញទៅព្រះអរហន្តហើយហើយយើងទៅប្រកាន់ព្រះអរហន្តដែរហើយដល់ដាក់លោភៈទោសៈមកទៅយើងទៅទោមនស្សទៅតោះអីមានតែករណាព្រោះក្តីសៅមងព្រោះទៅជាទុក្ខណាវត្តសង្សារអីក៏បញ្ញត្តិជាសត្វហ្នឹងនៅពេលដែលយើងកាន់យកសត្វបញ្ញត្តិមកជាអារម្មណ៍ហ្នឹងក៏មានក្តីទុក្ខមកជាអារម្មណ៍កើតករណាទៅហ្នឹងឯងហ្នឹងមានបញ្ញត្តិមកជាអារម្មណ៍ហើយប៉ុន្តែវាអត់ប្រកាន់ទៅដោយទិដ្ឋិថាមានអត្តាសត្វបុគ្គលអីទេមានសតិរលឹកកាយវេទនាចិត្តធัวខាងក្នុងទៅក៏បានដឹងកាយវេទនាចិត្តធัวខាងក្រៅអត់មានអត្តាសត្វបុគ្គលអីហ្នឹងហ្នឹងឯងហើយពុទ្ធបរិស័ទយើងមានតែក្តីសុខជាមួយនឹងបត្រៃណគមហ្នឹងឯងសប្បាយជាមួយនឹងរបស់ដែលយើងមានណាណា ហ្នឹងឯងរត់ទៅជីវិតរស់នៅប្រហែលយើងហ្នឹងមិនទាំងបានផងចឹងព្រមអស់ប្រាក់រាប់លានដុល្លារហើយយើងបានជីវិតរស់រស់កើតទុកស្អីទៀតហ្នឹងឯងដោយសារយើងវាធ្លាប់ធ្លាប់មកទៅយើងអត់ឃើញតម្លៃនៃការរស់យើងអត់សុខទេតិចតែលោមានភ័យហ្នឹងឯងមានភ័យដល់ជីវិតហ្នឹងចឹងទៅអាហ្នឹងបានត្រូវការរស់ហ្នឹងឯងហើយដល់ទៅពេលយើងរួចពីស្លាប់ទៅយើងអនឹងបានជីវិតហ្នឹងអាជីវិតដដែលដែលពីមុនអត់អផងហ្នឹងណាហ្នឹងឯងដល់មកឥឡូវវាមានភ័យត្រូវបាត់បង់ជីវិតដោយប្រការណាវាភ័យខ្លាចហ្នឹងណាដល់ទៅពេលបានរួចពីគ្រោះហ្នឹងទៅអហ្នឹងរបស់ដដែលហ្នឹងឯងអាហ្នឹងរឿងផ្លូវចិត្តក៏ចង់លើកឡើងអញ្ចឹងហ្នឹងឯងអញ្ចឹងយើងត្រូវដឹងតម្លៃនៃការរស់ហ្នឹងឲ្យទាន់ពេលវេលាហើយប្រើប្រាស់ឲ្យល្អដូចគុណចាស់ប្រើប្រាស់នៅក្នុងពភ្នោះហ្នឹងចឹងទៅវាយើងមានបុណ្យយើងជួលបានអត្តភាពមនុស្សមួយគ្រឿងហ្នឹងមកដើម្បីប្រើចឹងហើយចូលកម្មប្រភ្នោះពោះជាបាបចិត្តអីអីទាំងអស់ហ្នឹងប៉ុន្តែវាមិនមែនថាបានជាមនុស្សហើយវារលូនទៅគ្រប់បែបគ្រប់យ៉ាងទេវាធម្មតាវាមានជាតិជាបច្ច័យវាមានជារៀបជាធិចឹងឯងមានអកុសលវិបាកផ្សេងផ្សេងចឹងឯងមានទៅចុះយើងអត់ធន់បានមិនអីទេបើសំខាន់ដែលយើងអាចប្រើប្រាស់នេះមានបតីនគមមានសិលចូលកម្មប្រភ្នោះបាននេះប្រើប្រាស់សាងព្រហ្មយានគឺអរិយមគ្គនេះរួចទៅយើងប្រគល់ឲ្យលោកនេះវិញទេយើងមិនចេះទៅទៅមនោះទៅតោះអីទេជាមួយគ្នានឹងបញ្ហាវិបត្តិអីព្រោះមានជាតិជាបច្ច័យហ្នឹងវាជាធម្មតាទេហ្នឹងហើយយើងក៏ដឹងចឹងហើយព្រោះអប់រំបញ្ញាមកកំណត់ដឹងវត្តទុកហ្នឹងអត់តែមានជាតិវាមានទុកហើយប៉ុន្តែយើងបើមិនអាស្រ័យសុគតិភពជាជាតិហ្នឹងធ្វើម៉េចបានសាងអរិយមគ្គក៏ដូចយើងទៅរੂអរិយមគ្គអីណាបានងាយងាយបើយើងមិនអប់រំខ្លួនឯងដោយប្រើអត្តភាពក្នុងសុគតិភពវាជាពិសេសមនុស្សនេះនៅនរកប្រែទេឆាសូកាយយើងប្រើអីបានអប់រំអរិយមគ្គអីសតិប្បដ្ឋានអីអត់ទេវាតើជាមនុស្សនេះអញ្ចឹងវាតើអប់រំអរិយមគ្គអីអរិយមគ្គវាតើមានជាតិកំណើតយើងកើតមកនេះវាមានមូលនៃវត្តដាក់អវិជ្ជាតណ្ហាហ្នឹងឯងចឹងហើយបើអត់មានបុណ្យទេអនុរកប្រែទេឆានអសូរកាយទៅហ្នឹងឯងអញ្ចឹងបានត្រូវពឹងបុណ្យបណ្ដោះអាសន្នដើម្បីបានមកជាមនុស្សហើយបានយើងសាងព្រហ្មយាននឹងបានតែថាឲ្យតែមានជាតិដូចមនុស្សហ្នឹងវាតែមានបញ្ហាហើយហើយយើងទៅទោមនោះទៅទាស់ទៅលូលតំអីតែអាហ្នឹងតែមានជាតិវាមានជារៀបជាធិមានអកុសលវិបាកអាហ្នឹងវាត្រូវតែមានអញ្ចឹងប៉ុន្តែយើងមិនយកចិត្តទុកដាក់អីទៀមទាអីអូវាណាស់ណាទេទោះជាមានបណ្ណាក៏វាមិនដូចនរកប្រែទេឆានអសូរកាយដែរសេចក្តីទុកក្នុងមនុស្សអីយើងហ្នឹងបើព្រះពុទ្ធអង្គប្រៀបព្រឹក100លំពេងថ្ងៃ100លំពេងល្ងាច100លំពេងមួយថ្ងៃ300លំពេងសេចក្តីទុកហ្នឹងដូចដុំថ្មតូចមួយនឹងបាត់ប្រហោះព្រះអង្គនេះសេចក្តីទុកក្នុងនរកដូចស្ដេចភ្នំហែមកពៀនក្នុងពេលលក្ខបណ្ឌិតសោតបៃដកលេខ27ហ្នឹងហើយអញ្ចឹងយើងអត់ធន់បានហើយនៅក្នុងកំណើតជាមនុស្សទុកប៉ុណ្ណឹងយើងកំណត់ដឹងធัวវាមានបច្ច័យឲ្យកើតឡើងនៅនៅក្នុងអំណាចអត្តាសត្វបុគ្គលហ្នឹងវាមាននរណាទៅបង្កើតលោភៈទោសៈមោហៈឲ្យខ្លួនឯងវាមាននរណាទៅបង្កើតទុក្ខវេទនាអីធัวទាំងអស់ក្នុងជីវិតហ្នឹងវាអត់មានអត្តាសត្វបុគ្គលណាអ្នកសាងឲ្យយើងឬក៏យើងធ្វើឲ្យខ្លួនឯងទេគឺវានៅលើបច្ច័យបរមត្តធัวអប់រំចម្រើនបញ្ញាទៅវាអត់មានរឿងរបស់យើងព្រោះមិនមែនយើងជាអ្នកសាងវត្តដាក់ជីវិតហ្នឹងហ្នឹងហើយហើយវត្តដាក់ហ្នឹងធ្វើកិច្ចអីធម្មតាយើងទំនេរអត់ចាំបាច់ទៅធ្វើកិច្ចអីទេចក្ខុវិញ្ញាណធ្វើទស្សនកិច្ចសោតវិញ្ញាណធ្វើសវនកិច្ចហ្នឹងហើយរូបធัวនាមធัวមានកិច្ចនៃបរមត្តអត់ចាំបាច់ឲ្យយើងទៅរវល់ចាត់ចែងហួងហែងទៀមទាយ៉ាងនេះយ៉ាងនោះទេអាហ្នឹងនៅពេលដែលយើងដឹងកិច្ចនៃបរមត្តធัวកិច្ចនៃលោកគឺក្តីវិន័យអញ្ចឹងទៅទំនេរក្នុងចិត្តដោយការមិនប្រកាន់ហ្នឹងឯងណាហ្នឹងឯងជាសពទៅតាមលំដាប់នៃញាណហ្នឹងវិបស្សនាញាណមគ្គញាណហ្នឹងចឹងទៅហ្នឹងឯងហ្នឹងគឺខ្លឹមសារនៃពុទ្ធសាសនាដែលពុទ្ធបរិស័ទយើងត្រូវចងចាំអញ្ចឹងណាមិនមែនអ្វីដែលយើងមិនមានហ្នឹងត្រូវឲ្យយើងកើតទុកមិនមែនទេតលតែមិនមានហើយយើងចង់បានទៀតហ្នឹងឯងហើយសូម្បីតែរបស់ដែលមានហ្នឹងក៏មិនមែនថាចេះតែឲ្យសេចក្តីសុខយើងទៅទេអញ្ចឹងបានលើកទំនាក់ទំនងដោយបារជាតិសតោត្រូវអនន្តរិយកម្មសិទ្ធិបុត្រទាំង4អីអីទៅរឿងមួយសន្ធឹកទៀតហ្នឹងអញ្ចឹងហ្នឹងឯងគ្រោះថ្នាក់ដោយសារតែមានទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិច្រើនទៅហើយមិនមានស្មារតីក្នុងការប្រើប្រាស់នេះហ្នឹងឯងអញ្ចឹងទៅគ្រឿងញៀនគ្រឿងសវឹងឲ្យទៅជាអារម្មណ៍របស់លោភៈអារម្មណ៍របស់ទិដ្ឋិតណ្ហាហ្នឹងឯងវាធ្វើឲ្យវង្វេងដេចលួងក្នុងវដ្តសង្សារហ្នឹងទៅអត់មានហិរិអោតបៈក្នុងការដែលចាប់យក យករបស់ក្នុងលោកថាជារបស់អញនេះវាអត់មានរេអោតបៈដឹងណាយកបាននឹងខ្លាំងណាប្រកែទៅដដើមយករបស់គេអីអីចឹងទៅទៀតទៅពុទ្ធបរិស័ទយើងអប់រំចម្រើនបញ្ញាទៅបានដឹងថារបស់ទាំងអស់ក្នុងលោកហ្នឹងដោយអត្តភាពនេះអីចឹងយើងគ្រាន់តែជួលគេមកទេមានបុណ្យវិជាតិមុនជួលបានមួយគ្រឿងហ្នឹងមកចឹងហ្នឹងហើយអញ្ចឹងទី1ខំប្រឹងប្រែងណាប្រើអត្តភាពដែលយើងជួលមកហ្នឹងហើយទី2ត្រូវមានស្មារតីដឹងថារបស់ហ្នឹងប្រើហើយសងឲ្យគេវិញហ្នឹងហើយហើយឆ្ពោះមុខទៅរកទិសដៅអត់ខ្វះអីទាំងអស់ទិសដៅគឺការមិនប្រកាន់ហ្នឹងណាទៀតដូចយើងឡើងលើកពូលភ្នំអញ្ចឹងអត់ចាំបាច់រែកពុនលីសែងយកអីធ្ងន់ពីក្រោមទៅទេឲ្យទៅទៅដល់កពូលអញ្ចឹងមកល្មមស្បៀងឯនេះព្រះអង្គសម្ដែងឲ្យប្រព្រឹត្តស្រាលឲ្យសន្តោសអីអីហ្នឹងឲ្យមកល្មមទៅដល់កពូលទៅអ្វីអ្វីអត់ចាំបាច់យកទៅទេអារាជពុនលីសែងអីវាអាចធ្លាក់ជ្រោះវាអាចហត់ឡើងមិនរួចហ្នឹងឯងឬក៏ថានៅសល់ខ្លះទៅដល់កពូលក៏ចោលហ្នឹងឯងហ្នឹងគ្រាន់តែជាមួយស្បៀងទេទៅដល់ព្រះនិព្វានគឺអត់ចាំបាច់ត្រូវការអីទាំងអស់អំពីក្នុងលោកហ្នឹងអញ្ចឹងគឺថាការប្រព្រឹត្តស្រាលហ្នឹងមានប្រយោជន៍ឲ្យយើងបានឡើងដល់កពូលភ្នំហ្នឹងឯងធ្ងន់វាមានបញ្ហាណាហ្នឹងឯងដោយការប្រាថ្នាច្រើនទៅដោយការប្រកាន់ហួងហែងទៅគឺវិបស្សនាអត់ចម្រើនឡើងដល់អរិយមគ្គអញ្ចឹងអត់បានដល់កំពូលអត់បានលះកាត់នៅទិដ្ឋិតណ្ហាហ្នឹងឯងសម្បត្តិទាំងអស់ក្នុងត្រៃភពហ្នឹងណាទោះជាបានច្រើនប៉ុណ្ណាក៏ដោយវានៅក្នុងសេចក្តីចង្អៀតចង្អល់ថាយើងជាម្ចាស់អញ្ចឹងសម្បត្តិទាំងអស់ហ្នឹងមិនស្មើនឹងសម្បត្តិបញ្ញាទេសម្បត្តិបញ្ញានេះពិសេសជាងសម្បត្តិក្នុងភព3ហ្នឹងនៅត្រង់ណានៅត្រង់បញ្ញាវាលះកាត់ទិដ្ឋិតណ្ហានេះណាបញ្ញាលះទិដ្ឋិតណ្ហាគឺតែរបៀបចេះរបៀបដូចអ្នកឈឺអញ្ចឹងហើយអ្នកឈឺហ្នឹងដឹងទៅពីថាអូទៅទៅរកអាថ្នាំបំបត្តិការឈឺចាប់ហ្នឹងប៉ុន្តែអត់ឲ្យជាទេបច្ច័យ4ហ្នឹងអាហ្នឹងបំបត្តិការឈឺចាប់រហូតដល់ទៅបាត់ការឈឺចាប់ទៅវាញៀនហ្នឹងវាបាត់ឈឺទៅវាស្រួលម្ល៉េះញៀនតែជាមួយនឹងបច្ច័យ4ហ្នឹងឯងអាហ្នឹងវាទៅជាគ្រឿងញៀនទៅតែអត់ជាទេអត់ជាវត្តសង្សារណារោគហ្នឹងណាហ្នឹងឯងអើហើយយើងគិតទៅម៉េចយើងគិតយកអាថ្នាំបំបត្តិការឈឺចាប់ហ្នឹងយកមកបង្អួតយកបង្អួតអ្នកជាហ្នឹងឯងតែអ្នកជាអត់មានអីអត់មានអីអញ្ចឹងឯងខ្លួនឯងមានច្រើនអាហ្នឹងវាដោយសារថាវាคล้ายទៅជាគ្រឿងញៀនទៅហើយបានជាយកមកបង្អួតបង្អល់គេនោះដោយសារតែខ្លួនឯងវានៅញៀនអញ្ចឹងវាដូចជាថាញៀនស្រាញៀនបារីញៀនមលូស្លាអីចឹងណាហ្នឹងឯងហើយវាមានចាំបាច់អីស្លាបរិយសុរាអីអីហ្នឹងមានចាំបាច់អីណាចាំបាច់បច្ច័យ4នេះហើយត្រូវពិចារណាកុំឲ្យវាទៅជាគ្រឿងញៀនគ្រឿងសវឹងគ្រាន់តែបរិភោគប្រើប្រាស់កំចាត់បងទុក្ខវេទនាអីជាដើមហ្នឹងហើយញ៉ាំងជីវិតន្ទ្រីឲ្យប្រព្រឹត្តទៅក្នុងព្រះចរិយធម៌ហ្នឹងគឺត្រូវពិចារណាបច្ចយៈសន្និសិទសិលហ្នឹងមិនឲ្យបច្ច័យ4ទៅជាគ្រឿងញៀនទេហ្នឹងគឺសិលហ្នឹងណាបន្សាបអាការញៀនហ្នឹងចឹងហ្នឹងហើយហើយបដិបត្តិសិលសមាធិបញ្ញាបានថ្នាំឲ្យជារោគនេះនឹងអារោគដែលចង់ចំណីតោះហ្នឹងអារោគញៀនហ្នឹងបានអរិយមគ្គមកកំចាត់ទិដ្ឋិតណ្ហានេះហើយដល់អញ្ចឹងគុណចាស់មើលដូចថាគុណចាស់អត់ឆាន់បរិយអញ្ចឹងហ្នឹងហើយទោះធ្លាប់ចេះឆាន់អីក៏ដោយគាត់តែផ្ដាច់ទៅដល់ធំអត់បានទៀតអញ្ចឹងណាហើយមានអ្នករតីគេបង្ហុយបរិយអីចឹងគាត់ធំឈឺអាពាតសីស័កឈឺក្បាលហ្នឹងហ្នឹងហើយអញ្ចឹងគិតតែម៉េចគិតថាអ្នកជក់បរិយហ្នឹងបង្អួតគេអញ្ចឹងណាហ្នឹងហើយវាមិនអាចនឹងទៅបង្អួតអីគេបានទេហ្នឹងហើយវាមានទុកទោសខូចសួតខូចអីផ្សែងបរិយអាចទៅជាមហារាជសួតអីអីចឹងពងកអីអីចឹងទៅទៀតណាបង្អួតស្អីអាហ្នឹងគ្រាន់តែប្រៀបចឹងណាស្រាក៏ដោយហ្នឹងហើយអាហ្នឹងវាអត់ត្រូវយកមកបង្អួតអីជាមួយអ្នកជាទេអញ្ចឹងបានថាជាដោយសារវាមានថ្នាំឲ្យបាត់ញៀនហ្នឹងណាហ្នឹងប្រៀបក្នុងន័យថាអរិយមគ្គណាប្រៀបដូចថ្នាំឲ្យជារោគញៀនណាទិដ្ឋិតណ្ហាហ្នឹងញៀនសម្បត្តិក្នុងភពហ្នឹងដូច្នេះបានថាសម្បត្តិក្នុងភពហ្នឹងហ្នឹងឯងគឺមិនមានតម្លៃអីមកដូចជាសម្បត្តិបញ្ញាដែលដឹងនាមរូបតាមសេចក្តីពិតមិនមែនជាតួខ្លួនយើងនេះមានចាំបាច់យើងទៅប្រជែងជាមួយប្រអិនអីបើយើងដឹងតែប្រអិនហ្នឹងវាមានតួប្រអិនណាមានវិញ្ញាណដឹងអារម្មណ៍ហ្នឹងហើយវិញ្ញាណកើតហើយរលត់ទៅហ្នឹងអាស្រ័យអារម្មណ៍បច្ច័យអាស្រ័យវត្ថុបរិជាតិបច្ច័យវិញ្ញាណខ្លះវិបាកអាស្រ័យកម្មបច្ច័យអាស្រ័យសម្បយុទ្ធបច្ច័យកើតឡើងមានតួប្រអិនអីអ្វីដែលកើតពីបច្ច័យហ្នឹងហើយយើងទៅប្រជែងមួយប្រអិនទៅអីគ្រាន់តែមិនប្រកាន់វិញ្ញាណយើងឥឡូវនេះវិញ្ញាណដែលដឹងអារម្មណ៍នេះមិនប្រកាន់តែយើងតែប៉ុណ្្នឹងឯងអត់មានទៅប្រជែងជាមួយអ្នកដទៃរឿងអីទេហ្នឹងឯងចឹង ចឹងហើយមានដំណួរនាងខ្ញុំហ្នឹងឯងខ្ញុំប្រពលោកគ្រូសូមលោកគ្រូជួយបកស្រាយពីចិត្តមានន័យដូចម្ដេចដែលឈ្មោះតែចិត្តដោយអត្តគិតហ្នឹងហើយជាធម្មជាតិចំសន្តានដោយអំណាចជាវិនិច្ឆ័យហ្នឹងហើយចូលមកដល់ជីវនចិត្តទៅគឺថាសន្សំកម្មហ្នឹងណាហ្នឹងហើយហើយសន្សំវិបាកទៀតដោយអំណាចកម្មកិលេសហ្នឹងដែលឈ្មោះតែចិត្តហ្នឹងក្នុងអត្តសាលនីហ្នឹងហើយលើកពីអត្តរបស់ចិត្តហ្នឹងមាន5ទាំង1ដែលឈ្មោះតែចិត្តដោយអត្តគិតហ្នឹងហើយអធិប្បាយថាដឹងច្បាស់នៅអារម្មណ៍ទី2ដែលឈ្មោះតែចិត្តដោយអត្តសន្សំសន្តានដោយអំណាចជាវិនិច្ឆ័យទី3ដែលឈ្មោះតែចិត្តដោយអត្តសន្សំវិបាកដោយអំណាចកម្មកិលេសទី4ដែលឈ្មោះតែចិត្តដោយអត្តវិចិត្តតាមសំគួរដោយមានចិត្តជាបឋមធានទៅកម្មហ្នឹងជាមេការណាចាត់ចែងរៀបចំកម្មជារូបអីយ៉ាងណានរកប្រែតិឆានសោកាយរូបមិនរៀងមិនសពគ្រប់ភពជាតិកំណើតហ្នឹងនឹងឯងវិចិត្តតាមសំគួរហ្នឹងទី5ដែលឈ្មោះថាចិត្តដោយអថាវិចិត្តដោយសម្ពយុទ្ធធម៌និងអារម្មណ៍ហ្នឹងគេវិចិត្តមកវិញឈ្មោះថាចិត្តហ្នឹងហ្នឹងឯងដោយអារម្មណ៍អបច្ច័យហើយនឹងសម្ពយុទ្ធធម៌ហ្នឹងឯងហ្នឹងក៏ឈ្មោះថាចិត្តហ្នឹងឯងចិត្តត្រៈណាហ្នឹងឯងវិចិត្តហ្នឹងដោយអង្ខែបើដោយពិស្ដាទៅសិក្សារៀនសូត្រទៅហ្នឹងឯងហ្នឹងឯងចុះឈ្មោះរៀនទៅមួយលោកគ្រូអ្នកគ្រូព្រះអភិធម្មអីមានច្រើនណាហ្នឹងឯងរៀនបាលីផងទៅតេតួងនឹងភាសាបាលីផងដែរមានឱកាសយើងចំណាយពេលច្រើនមកក្នុងពុទ្ធសាសនាទៅយើងបានបញ្ញាហ្នឹងឯងបញ្ញាហ្នឹងពិសេសអត់មានបានមាសប្រាក់លុយកាក់អីច្រើនមែនប៉ុន្តែវាស្រេចត្រង់ថាមិនចង់បានហ្នឹងគេវាឈ្នះលោកហ្នឹងវាឈ្នះត្រង់ហ្នឹងវាឈ្នះត្រង់ថាមិនបានសម្បត្តិក្នុងលោកហ្នឹងបាត់បោះមីបញ្ញាដឹងទៅមាននៅត្រង់ថាមិនចាំបាច់មិនត្រូវការហ្នឹងឯងមកល្មមតែប្រើប្រាស់សាងព្រហ្មយាននឹងតែប៉ុណ្្នឹងទេហើយល្មមហ្នឹងក៏មកពីយើងមានបុណ្យយើងប្រឹងប្រែងមានបុណ្យយើងជួលអត្តភាពជាមនុស្សហ្នឹងមកហើយបុណ្យហ្នឹងក៏មានផលកម្រៃមកយើងប្រើប្រាស់ហ្នឹងឯងគឺយើងមានបុណ្យខ្លួនយើងយើងជួលបានអត្តភាពហ្នឹងយើងប្រើប្រាស់ហើយសងឲ្យលោកនេះវិញហ្នឹងឯងហ្នឹងគឺសម្បត្តិគឺបញ្ញាទាំងចំណេញច្រើនណាស់ណាបញ្ញាណាហ្នឹងឯងប៉ុន្តែធួជ្រៅមិនងាយបងប្អូនកូនចៅស្ដាប់បានទេព្រោះបងប្អូនកូនចៅយើងវិញ្ញាណជាមួយនឹងទ្រព្យសម្បត្តិមានប្រាក់តើនិយាយប្រាក់ឃើញប្រាក់អញ្ចឹងហ្មងណាហ្នឹងឯងដល់តែនិយាយថាមិនត្រូវការហ្នឹងស្ដាប់វាអត់បានយកអាត់យកសេចក្តីអាមិនត្រូវការហ្នឹងអត់បានហ្មងណាមិនដឹងថាពិសេសអស្ចារ្យយ៉ាងណាត្រង់មិនត្រូវការហ្នឹងមកអំពីវានៅប្រកាន់អត្តាទូខ្លួនណាដល់អញ្ចឹងនិយាយពីមិនត្រូវការនិយាយពីមិនមានអីហ្នឹងស្ដាប់អត់បានទេព្រោះវាចាំបាច់តែមានខ្លួនវាចាំបាច់ត្រូវតែមានត្រូវតែបានប្រៀបផ្ទឹមនឹងអ្នកអតីប៉ុន្តែដែលយើងនិយាយថាមិនចាំបាច់នេះមកអំពីអត្តាទូខ្លួនយើងវាអត់មានដីទឹកភ្លើងចលអាកាសធាតុដូចតែដីទឹកភ្លើងចលខាងក្រៅអញ្ចឹងរួចទៅវិញ្ញាណធាតុសតិរលឹកបានរឿយរឿយចិត្តតានុបស្សនាទេប្រធានទៅវាមានប្រកម្មវិញ្ញាណដែលដឹងអារម្មណ៍ជាខ្លួនយើងអីដល់អញ្ចឹងវាមានចាំបាច់រੂអារម្មណ៍នេះអារម្មណ៍នោះអារម្មណ៍ជាទេពអារម្មណ៍មកពីលើមេឃអីបើមិនប្រកម្មវិញ្ញាណថាជាយើងហើយហ្នឹងមានបច្ច័យកើតឡើងហើយក៏រលត់ទៅវិញទៅប៉ុណ្្នឹងឯងការមិនប្រកម្មនេះឯងហ្នឹងឯងក្នុងដំណើរទៅកាន់ព្រះនិព្វានហ្នឹងហ្នឹងឯងដោយវិបស្សនាទៅណាថាការមិនប្រកាន់ជាឈ្មោះនៃព្រះនិព្វានហ្នឹងគឺជាផលសម្រេចនៃអរិយមគ្គការមិនប្រកាន់ហ្នឹងគឺបានន័យថាការប្រកាន់ហ្នឹងឈប់កើតជារៀងរហូតបានទៅជាមិនប្រកាន់ហ្នឹងហ្នឹងឯងឧបាទានហ្នឹងឯងដល់វាឈប់កើតទៅជាអនុបាទានហ្នឹងឬក៏អាទានទៅជាអនាទានទៅអនាទានហ្នឹងទៅហ្នឹងឯងមិនប្រកាន់ហ្នឹងឯងហ្នឹងហើយទី2ដើម្បីគូជួយបកស្រាយពីចេតសិកមានន័យដូចម្ដេចចេតសិកហ្នឹងហើយខ្ញុំខ្ញុំធ្លាប់បានស្ដាប់មកដែរប៉ុន្តែសូមឲ្យលោកគ្រូជួយបញ្យល់ថែមទៀតហ្នឹងឯងមហាភូតរូប4ដីទឹកភ្លើងខ្យល់យើងនេះប្រៀបបីដូចជាកមួនទៀនវត្ថុរូប6ភ្នែកជាច្មោះអណ្ដាតប្រសាទកាយហើយនឹងហតិយវត្ថុហ្នឹងដូចបច្ឆេះទៀនអញ្ចឹងហ្នឹងឯងវិញ្ញាណហ្នឹងដូចអណ្ដាតទៀនអញ្ចឹងចេតសិកដូចពន្លឺទៀនអញ្ចឹងហ្នឹងឯងអញ្ចឹងជីវិតយើងដែលកំពុងរស់នៅហ្នឹងដូចទៀនដែលកំពុងឆេះអញ្ចឹងហ្នឹងឯងត្រូវរលត់ដោយខ្យល់បក់ឬក៏រលត់ដោយអស់កមួនអស់បច្ឆេះគឺថាប្រកាសជាត្រូវរលត់រលត់ហ្នឹងយើងនិយាយដល់ស្លាប់ហ្នឹងឯងបើតែការរលត់ហ្នឹងវាមានគ្រប់តែពេលហ្នឹងគ្រាន់តែថាវាឆេះតតតតមកទៀតហ្នឹងជីវិតហ្នឹងវិញ្ញាណរលត់ទៅជាអនន្តរបច្ច័យតមកទៀតមកអនន្តរោបនិយបច្ច័យហ្នឹងរហូតទទួលគ្នាចុតិហ្នឹងទៅហ្នឹងឯងហើយនេះលោកម្ចាស់ទាំងហ្នឹងឯងនាមរតនៈរតោកងសែតរតនៈរតោកងសែតតើអកុសលចិត្តដូចជាជាប់ជំពាក់ត្រេកអរនៅក្នុងរបស់ប្រើប្រាស់ឬក៏បច្ច័យ4ជាដើមធម្មតាធម្មតាក្នុងជីវិតរស់នៅឬក៏ការថ្នាំងថ្នាក់បដិខៈនិងអារម្មណ៍ផ្សេងផ្សេងជាហេតុឲ្យកើតវិបាកចិត្តក្នុងប្រវត្តិកាលដែរឬទេ ដែលនាំឲ្យមានវិបាកតលកម្មគុណចាស់ហ្នឹងឯងចេតនាជាតួកម្មនាំឲ្យមានវិបាកក្នុងបដិសន្ធិកាលហើយនឹងប្រវត្តិកាលតាមសំគួរដល់កម្មនោះតលតែសម្រាប់ចេតនាហ្នឹងជាកម្មមានអង្គគ្រប់អង្គចឹងទៅហ្នឹងឯងគ្រាន់តែការប្រព្រឹត្តទៅដោយអំណាចការស្រឡាញ់ស្អប់កប់ទាស់អីអីទាំងអស់ហ្នឹងហ្នឹងគ្រាន់តែថាជាឧបនិស្សយបច្ច័យឧបត្ថម្ភដល់កម្មឲ្យផលតែប៉ុណ្ណឹងហ្នឹងឯងប៉ុន្តែសភាពនៃជីវនិចិត្តដែលប្រព្រឹត្តទៅហ្នឹងឯងជាឧបនិស្សយបច្ច័យហ្នឹងបានចឹងហ្នឹងឯងដូចថាលោភៈក៏សម្រាប់បានទៅជាលោភៈតទៅទៀតអីចឹងទៅណាឧបនិស្សយបច្ច័យហ្នឹងឯងទោសៈអីហ្នឹងចឹងហ្នឹងឯងចាំមើលខ្ញុំណាលើកដូចរឿងលោភៈទោសៈអីហ្នឹងដែលគុណចាស់លើកពីអកុសលហ្នឹងណាហ្នឹងឯងវាដោយកាយកម្មវិជ័យកម្មហ្នឹងឯងតតែប្រព្រឹត្តទៅដោយកាយទ្វាវិជ័យទ្វាហ្នឹងឯងហើយសម្រាប់បានទៅជាកាយកម្មតាមកាយទ្វាក៏បានតាមវិជ័យទ្វាក៏បានកាយកម្មដូចបាណារិបាតអីចឹងណាហ្នឹងហើយកាយទ្វាយើងសម្លាប់ខ្លួនឯងចឹងទៅវិជ័យទ្វាដោយប្រើគេឲ្យទៅសម្លាប់ទៅហើយគេក៏សម្លាប់បានសម្រេចទៅហ្នឹងក៏សម្រេចទៅជាកាយកម្មទេមិនមែនវិជ័យកម្មទេព្រោះកាយកម្មហ្នឹងគឺថាផ្ដាច់មុខបាណារិបាតអធិនិទានកាមេសមិឆាចារហ្នឹងអានោះកាយកម្មហ្មងប៉ុន្តែវាគ្រាន់តែសម្រេចកាយកម្មហ្នឹងដោយកាយទ្វាក៏មានដោយវិជ័យទ្វាក៏មានតែអត់សម្រេចទៅដោយមโนទ្វាទេឃើញណាអកុសលចិត្តកើតមែនណាកើតដូចថាគិតចង់សម្លាប់គិតចង់លួចគិតចង់ប្រព្រឹត្តខុសក្នុងកាមអីចឹងដែរណាហ្នឹងឯងហ្នឹងឯងហ្នឹងឯងហ្នឹងវាគិតហើយដោយមโนទ្វាហើយអាហ្នឹងហ្នឹងឯងប៉ុន្តែវាអត់សម្រេចទៅជាកាយកម្មវិជ័យកម្មនឹងទេណាព្រោះវាគ្រាន់តែជាមโนទ្វាណាវាអត់បានសម្រេចកម្មនឹងដោយកាយទ្វាវិជ័យទ្វាទេហ្នឹងឯងកាមេសមិឆាចាអីហ្នឹងក៏អញ្ចឹងណាហ្នឹងបាណារិបាតអត្តនិទានកាមេសមិឆាចាហើយវិជ័យកម្មហ្នឹងក៏អញ្ចឹងហ្នឹងហើយវិជ័យកម្មទាំង4ហ្នឹងណាហ្នឹងហើយសម្រាប់ដោយកាយទ្វាឬយើងសរសេរកុហកគេសេញុះញង់អីចឹងទៅហ្នឹងកាយទ្វាប៉ុន្តែវិជ័យកម្មទេឬក៏យើងនិយាយដោយមាត់ទៅវិជ័យកម្មវិជ័យទ្វាហ្នឹងចឹងទៅតែគ្រាន់តែគិតគឺអត់សម្រេចទៅជាកម្មហ្នឹងទេណាដោយមโนទ្វាអត់ទេតល់តែមโนកម្មមโนកម្មដូចជាអភិជាជាបាតៈនិងមិឆាទិដ្ឋិអីអីហ្នឹងហ្នឹងក៏មានអង្គមានអង្គបើយើងគ្រាន់តែស្រឡាញ់អីស្អីចឹងទៅលោភៈស្រឡាញ់ចឹងទៅវាអត់គ្រប់អង្គអភិជាទេហ្នឹងឯងហើយគ្រាន់តែខឹងអីអីចឹងទៅវាអត់គ្រប់អង្គជាបាតៈទេហ្នឹងឯងវាមានអង្គសម្រាប់ទៅជាកម្មហ្នឹងបានវាជាកម្មបច្ច័យឲ្យមានវិបាកហ្នឹងឯងមិឆាទិដ្ឋិអីអីហ្នឹងចឹងហ្នឹងឯងហ្នឹងប៉ុន្តែបើកុសលកម្មវិញហ្នឹងឯងដូចថាបាណារិបាតាវេរមណីសម្រាប់តាមកាយទ្វាសម្រាប់តាមវិជ័យទ្វាសម្រាប់តាមមโนទ្វាជាកុសលកម្មឲ្យមានវិបាកហ្នឹងឯងគ្រាន់តែក្នុងចេតនាវាចាបាណារិបាតប៉ុណ្្នឹងណាហ្នឹងឯងគឺសម្រាប់តាមមโนទ្វាហ្នឹងហ្នឹងឯងហ្នឹងគឺជាកុសលកម្មគ្រប់អង្គឲ្យមានវិបាកក្នុងបដិសន្ធិកាលប្រវត្តិកាលទៅបានហើយហ្នឹងឯងគ្រាន់តែកម្លាំងខ្លាំងកម្លាំងខ្សោយអីទៅតាមបុព្វចេតនាមុញចេតនាបរចេតនាហ្នឹងហ្នឹងឯងអញ្ចឹងគឺកុសលកម្មដែលជាកាយកម្មវិជ័យកម្មឯណាអាចប្រព្រឹត្តទៅបានតាមទ្វាទាំង3ហ្នឹងឯងខុសពីអកុសលកាយកម្មវិជ័យកម្មជាអកុសលបានតែកាយទ្វាវិជ័យទ្វាទេអត់សម្រេចតាមមโนទ្វាទេតលតែអកុសលកម្មដែលជាមโนកម្មហ្នឹងឯងបានសម្រេចទៅតាមទ្វាទាំង3ហ្នឹងទៅបានហ្នឹងឯងដូចថាអភិជាអញ្ចឹងទៅគ្រប់អង្គទៅស្ទាបអែលអីរបស់គេទៅឬក៏ទៅនិយាយអីចឹងទៅអាហ្នឹងដោយកាយទ្វាវិជ័យទ្វាណាហ្នឹងឯងឬក៏ចិត្តគិតដោយបាយដើម្បីឲ្យបានអីអីមកដោយអកុសលមូលមានអកុសលទៀតហ្នឹងឯងបើថាមិនមានអកុសលមូលទេអត់សម្រេចទៅជាអកុសលកម្មទេឧទាហរណ៍យើងនិយាយពីមេឃពីដីអីចឹងប៉ុន្តែយើងនិយាយដោយស្មារតីនិយាយដោយមេត្តាចិត្តណានិយាយហ្នឹងគឺបើយើងនិយាយដោយអកុសលចិត្តទៅជាពាក្យរយរេអត់ប្រយោជន៍ទៅក៏បានដែរនិយាយពីមេឃពីដីអីហ្នឹងតែបើយើងនិយាយដោយមេត្តាចិត្តដើម្បីឲ្យអ្នកស្ដាប់ហ្នឹងគឺថាមានសេចក្តីសុខកុំឲ្យចង្អៀតចង្អល់ចិត្តអីយើងអត់និយាយចឹងទៅអ្នកដទៃវាអាចចង្អៀតចង្អល់ចិត្ត ហ្នឹងហើយយើងមានមេត្តាកុំឲ្យគេកើតទុកដោយកិរិយារបស់យើងអញ្ចឹងទៅយើងក៏និយាយទៅម៉ាត់ពីរម៉ាត់អីចឹងទៅសម្រួលចិត្តអ្នកអតីបានទៅទោះនិយាយពីស្អីក៏ដោយមេឃដូចសតុំមេឃដូចចង់ភ្លៀងអីចឹងទៅព្រៃភ្នំអីចឹងទៅប៉ុន្តែនិយាយដោយកុសលចិត្តអាហ្នឹងមិនមែនសម្ភបលាបៈទេដែលត្រូវតាកទួងនឹងអកុសលជាមូលក៏ណាហ្នឹងហើយអកុសលកម្មយើងរៀនទៅឃើញសិតតែមូលអកុសលលោភៈមូលទោសៈមូលមោហៈមូលហ្នឹងហ្នឹងហើយប៉ុណ្ណាហ្នឹងហើយហើយមួយទៀតតើឥន្ទ្រិយសង្វរៈសិលនិងសតិប្បដ្ឋានមានការប្រព្រឹត្តទៅខុសគ្នាដូចម្ដេចប៉ុណ្ណាហ្នឹងគឺសំខាន់ណាស់ក្នុងបញ្ហាហ្នឹងព្រោះសំបីក្នុងឥន្ទ្រិយសង្វរៈសិលហ្នឹងក៏មិនកម្មយកនិមិត្តអនុព្យញ្ជនៈអីហ្នឹងប៉ុន្តែក្នុងលំដាប់នៃឥន្ទ្រិយសង្វរៈសិលហ្នឹងក៏ប្រព្រឹត្តទៅដោយសតិណាឥន្ទ្រិយសង្វរៈហ្នឹងដោយសតិគឺថាតោវារិកៈហ្នឹងឯងអ្នកយាមទ្វាដ៏ឆ្លាតហ្នឹងហ្នឹងឯងរំថាមិនមែនជាការរលឹកយកលក្ខណៈនៃបរមត្តធម៌ហ្នឹងមកជាអារម្មណ៍ឲ្យវិបស្សនាចម្រើនទៅទេគ្រាន់តែដឹងថារូបរួចទៅមโนទ្វារវិថីចិត្តហ្នឹងក៏កើតបន្តមកហើយសតិហ្នឹងគឺដឹងគ្រាន់តែដឹងថាអភិជាតោមនស្សអីអីហ្នឹងហ្នឹងឯងណាគឺទោះជាវាកើតឡើងហើយណាវាមិនមែនចេះតែមានសតិដូចថាហាមឃាត់បានគ្រប់គណៈអីចឹងទៅវាកើតទៅដឹងថាវិជាតោមនោកម្មយករូបនិងនិមិត្តអនុព្យញ្ជនៈហ្នឹងបរោះស្ត្រីអីចឹងទៅរូបរាងទ្រង់ទេសន្តានអីហ្នឹងកើតអភិជាស្រឡាញ់ទៅរាគៈទៅឬក៏កម្មយកពាក្យសម្ដីនៅអតីនិយាយទៅវាមាននិមិត្តដឹងរឿងថាអូគេនិយាយហ្នឹងទៅគោះបោះបោកនិយាយញុះញង់ចាក់ដោតនិយាយមិនល្អអីចឹងទៅវាកើតតោមនោអញ្ចឹងទៅក៏កំចាត់បងហ្នឹងហើយនៅអវិជ្ជានឹងតោមនោះហ្នឹងឲ្យវាបាត់ទៅវិញឲ្យលឿនលឿនអញ្ចឹងទៅហើយក៏ចេះតែមានការយាមរក្សាការពារនឹងរឿយរឿយកុសលធម៌ចម្រើនឡើងអំពីទ្វាទាំង6ហ្នឹងហ្នឹងឯងកុសលធម៌ហ្នឹងចម្រើនឡើងរឿយរឿយទៅដោយមិនចេះតែនឹកពិចារណាកម្មយកនិមិត្តនិងអនុព្យញ្ជនៈរបស់រូបសម្លេងក្នុងផតពៈហ្នឹងឲ្យកើតអវិជ្ជានឹងតោមនោះហ្នឹងអញ្ចឹងទៅទេហ្នឹងអញ្ចឹងគឺថាក្នុងការសង្រួមឥន្ទ្រីហ្នឹងប្រព្រឹត្តទៅដោយសតិសង្វរៈហ្នឹងឯងថ្នាក់សិលហ្នឹងបានជាបាតបានជាបន្ទាត់ឋានរហូតដល់ទៅសតិហ្នឹងឯងថ្នាក់សតិប្បដ្ឋានហ្នឹងឯងដោយអាស្រ័យការដែលបានស្ដាប់បរមត្តធម៌ហ្នឹងឯងអភិធម្មក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងទៅសតិហ្នឹងឯងសតិថ្នាក់សង្រួមឥន្ទ្រីហ្នឹងហ្នឹងឯងដែលបានឧបនិស្ស័យអំពីការស្ដាប់ព្រះធម៌ហ្នឹងឯងក៏បានផ្ចង់ដោយចំពោះថាជារូបបរមត្តធម៌មានការប្រកាសទៅតាមផ្លូវភ្នែកហ្នឹងហើយរលត់ទៅសម្លេងក្លិនរសផតពៈហ្នឹងអញ្ចឹងទៅក៏សតិហ្នឹងទៅជាសតិប្បដ្ឋានទៅហ្នឹងឯងដែលព្រះអង្គទ្រង់សម្ដែងយានិសោតានិលោកស្មੰសតិទេសੰនិវេរណੰសោតានੰសង្វរੰព្រូមិបញ្ញាយេទេបថយរេហ្នឹងឯងសតិហ្នឹងជាសតិប្បដ្ឋានហើយចឹងហ្នឹងឯងព្រោះហាមតណ្ហារហូតមកដល់បញ្ញាយេទេបថយរេនេះបិទនៅខ្សែរបស់តណ្ហាហ្នឹងដោយបញ្ញានឹងញាណសង្វរៈរហូតដល់អរិយមគ្គទៀតផងចឹងបញ្ញាយេទេបថយរេហ្នឹងអញ្ចឹងគឺកម្រិតនៃការសង្រួមឥន្ទ្រីនេះនៅក្នុងការដែលមានកិច្ចមាននទីហាមអភិជានិងតោមនោះតែมันបានជាការផ្ចង់ដោយចំពោះទៅលើអារម្មណ៍ហ្នឹងជាបរមត្តធម៌ដែលមានការកើតរលត់ទៅនោះទេគ្រាន់តែថាហាមអភិជានិងតោមនោះថារូបគឺរូបសម្លេងក្លិនរសផតពៈហ្នឹងហើយមโนទ្វារវិថីចិត្តក៏ដឹងរឿងទៅជាដឹងរឿងថាបរោះស្ត្រីអីក៏ដោយហ្នឹងហើយមានបញ្ញត្តិជាអារម្មណ៍ហ្នឹងក៏ដោយតែมันមានអភិជានិងតោមនោះទេហ្នឹងហើយអាហ្នឹងគឺជាការសង្រួមទ្វាទាំង6បើដូចជាថាក្នុងការហាមទឹកលូសំអុយកុំឲ្យហូរចូលស្ទឹងទលេអញ្ចឹងគ្រាន់តែបិទទ្វានឹងតែប៉ុណ្្នឹងទេហ្នឹងឯងតែដល់ទៅសតិប្បដ្ឋានគឺជាការរលឹកដោយចំពោះគាត់ថាលក្ខណៈនៃបរមត្តធម៌ហ្នឹងឯងដូចថារូបារម្មណ៍អញ្ចឹងទៅគឺរលឹកចង់ឲ្យដឹងដោយចំពោះតែរូបារម្មណ៍តែប៉ុណ្ណោះក្នុងរូបទាំង28ហ្នឹងមានតែរូបារម្មណ៍ទេដែលប្រកាសតាមផ្លូវភ្នែកហ្នឹងតែប៉ុណ្្នឹងគឺរលឹករឿយរឿយតលតែសញ្ញតោលោកកាំងហ្នឹងលោកហ្នឹងសូន្យចាអត្តាសត្វបុគ្គលទៅហ្នឹងឯងអាហ្នឹងបានវិបស្សនាចម្រើនឡើងនាមរូបបរិច្ឆេទញ្ញាណបច្ចយបរិកហញ្ញាណទៅដោយសតិណតិបដ្ឋានហ្នឹងឯងអញ្ចឹងដល់ទៅសតិណតិបដ្ឋានបាសនាចូលនៅក្នុងបហានបរិញ្ញានេះហ្នឹងឯងបើឥន្ទ្រិយសង្វរៈហ្នឹងវានៅក្នុងសង្វរៈប្រធាននេះ បិទទឹកសំអុយកុំឲ្យហូរចូលក្នុងកសែនៃជីវិតទេណាកសែនៃវិថីចិត្តហ្នឹងហាមកុំឲ្យវាហូរចូលនៅបាបនៅអកុសលហ្នឹងហ្នឹងឯងព្រោះសតិដូចអ្នកយាមទ្វារដ៏ឆ្លាតអញ្ចឹងមនុស្សអាក្រក់អីមិនឲ្យចូលទេតែបានមនុស្សល្អអីចឹងទៅគឺឆ្លាតដឹងមនុស្សល្អមនុស្សមិនល្អណាហ្នឹងឯងអ្នកយាមហ្នឹងឲ្យកុសលធម៌ចម្រើនឡើងអកុសលធម៌ហ្នឹងសាបសូន្យទៅមិនឲ្យចូលទេហ្នឹងសង្វរៈត្រង់ថាសង្វរៈប្រធាននេះតែដល់ទៅឋានបាសនាចូលក្នុងបហានៈប្រធាននេះនេះរហូតដល់អរិយមគ្គទៅទៅជាចម្រោះចម្រោះទាំង4ជាន់ហ្នឹងសោតាបត្តមៈសកតិគេមៈអនាគេមៈអរហត្តមៈដោយសារថាទោះជាបិទទឹកលូសម្អុយកុំឲ្យហូរចូលក៏ដោយប៉ុន្តែអាមេរោគហ្នឹងអាទឹកល្អអាមេរោគវាមានត្រាំត្រាប់ហើយអាសវៈអនុស័យហ្នឹងអញ្ចឹងវាតតែអរិយមគ្គណាដូចចម្រោះ4អញ្ចឹងទឹកហូរកាត់ទៅវាត្រូវស្លាប់មេរោគហ្នឹងហ្នឹងហើយទឹកល្អហ្នឹងទៅជាថ្លាទៅមួយជាន់ពីរជាន់បីជាន់4ជាន់ទៅព្រះអរហត្តមគ្គទៅបានសន្តានព្រះអរហន្តហ្នឹងបរិសុទ្ធថ្លាស្អាតអត់មានអាសវៈអត់មានតណ្ហាអត់មានកិលេសអីឯណានីមួយទេហ្នឹងចូលមកនៅក្នុងបហានៈប្រធានៈហ្នឹងឯងអញ្ចឹងក្នុងការដែលព្រះពុទ្ធអង្គទ្រង់ប្រកាសអំពីការសង្រួមឥន្ទ្រីនេះសំខាន់ដល់ការចម្រើនតបឋានចឹងដល់បានដឹងពីប្រយោជន៍នៃការដែលមានសតិនឹងចឹងរឿយរឿយទៅបានស្ដាប់បរមត្តធម៌ទៅបានជាឧបនិស្សយបច្ច័យឲ្យសតិនឹងទៅជាសតិប្បដ្ឋានចឹងហ្នឹងឯងដោយចំពោះគឺអារម្មណ៍បរមត្តធម៌ដែលសញ្ញតោលោកកាំងលោកនឹងសូន្យអត់មានអត្តាសត្វបុគ្គលអីទេក្នុងលោកភ្នែកលោកវិជាលោកច្រមុះលោកអណ្ដាតលោកកាយលោកចិត្តហ្នឹងមានតែអារម្មណ៍ជាបរមត្តសុទ្ធសុទ្ធនឹងឯងចឹងដល់អញ្ចឹងទៅគឺចម្រើននៅវិបស្សនាដោយអំណាចនៃសតិប្បដ្ឋាននឹងឯងតើមានសតិប្បដ្ឋាននឹងបានមានវិបស្សនាហើយក៏តទាំងគបហណៈជាឧបនិស្សយបច្ច័យនៃអរិយមគ្គនឹងឯងដោយអំណាចនៃសតិប្បដ្ឋាននឹងអញ្ចឹងគឺថាកុសលថ្នាក់តិប្បដ្ឋានហ្នឹងទាក់ទងទៅនឹងអារម្មណ៍តែគឺថាដោយចំពោះសិក្សាទៅក្នុងអារម្មណ៍ជាបរមត្តនឹងតែម្ដងអញ្ចឹងហ្នឹងឯងឲ្យដល់ទៅសតិការសង្រួមតាមទ្វាទាំង6ហ្នឹងសតិហ្នឹងក៏មានអារម្មណ៍ដែរប៉ុន្តែគឺរូបសម្លេងទនរូបផតពៈហ្នឹងសំខាន់របស់សតិហ្នឹងគឺមិនឲ្យអវិជ្ជាទោមនស្សចម្រើនឡើងតែប៉ុណ្្នឹងទេហ្នឹងហើយទោះជាកម្មយកនៅណានិមិត្តនិងអនុព្យញ្ជនៈនឹងហើយក៏ដោយហ្នឹងឯងគ្រាន់តែថាអវិជ្ជានិងទោមនស្សមិនកើតឡើងហ្នឹងឯងហ្នឹងហើយនិមិត្តអនុព្យញ្ជនៈណាបរោះស្ត្រីអីអីហ្នឹងប៉ុន្តែដោយអំណាចនៃសតិហ្នឹងគឺថាសំបីមានបញ្ញត្តិជាអារម្មណ៍តែហាមអកុសលធម៌ហ្នឹងឯងព្រោះបញ្ញត្តិមិនមែនសុទ្ធតែជាអារម្មណ៍នៃទិដ្ឋិអារម្មណ៍នៃអវិជ្ជាទោមនស្សទេបញ្ញត្តិជាអារម្មណ៍នៃទាននៃសិលនៃសមថៈនៃការសង្រួមឥន្ទ្រីអីទៅបានទាំងអស់ហ្នឹងឯងហ្នឹងឯងគឺតួនាទីសំខាន់គឺដឹងអវិជ្ជានិងទោមនស្សមិនឲ្យចម្រើនឡើងឡើយហ្នឹងឯងខុសគ្នាសតិប្បដ្ឋានគឺសិក្សាបរមត្តធម៌ហ្នឹងឯងមិនប្រព្រឹត្តទៅដើម្បីថាផ្ចង់ដោយថាហាមអកុសលអីកុំឲ្យកើតទេគឺថាប្រព្រឹត្តទៅដើម្បីដឹងលក្ខណៈនៃអារម្មណ៍ហ្នឹងជាបរមត្តធម៌សំបីអកុសលកើតក៏ដឹងអកុសលអវិជ្ជាទោមនស្សហ្នឹងដឹងជាបរមត្តធម៌សំខាន់គឺហាមទិដ្ឋិនេះណាទោះជាអកុសលាធម្មនេះក៏មិនប្រកាន់សភាវៈជាអកុសលហ្នឹងថាជាអត្តាតួខ្លួនទេហ្នឹងឯងកុសលថ្នាក់ទេពឋានហ្នឹងប្រព្រឹត្តទៅក្នុងការសិក្សាកំណត់បរមត្តធម៌ជាសំខាន់ជាកិច្ចការតួនាទីនៃសតិប្បដ្ឋានហ្នឹងឯងហ្នឹងឯងបើសតិថ្នាក់សង្វរៈហ្នឹងវានៅត្រង់ថាហាមអកុសលមិនឲ្យកើតហ្នឹងឯងអញ្ចឹងប្រព្រឹត្តទៅនៅក្នុងណាកុសលថ្នាក់សិលហ្នឹងឯងគឺថាហាមអវិជ្ជាទោមនស្សប៉ុន្តែមិនដោយចំពោះត្រង់ដែលដឹងបរមត្តហើយហាមអត្តានុទិដ្ឋិទេហ្នឹងឯងដល់ទៅសតិប្បដ្ឋានគឺមិនចំពោះទេថាអារម្មណ៍នឹងកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាអីទេអារម្មណ៍អីក៏បានដែរគឺណាតែហាមទិដ្ឋិគឺណាគឺមិនមកប្រកាន់កុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាហ្នឹងជាសត្វជាបុគ្គលជាអត្តាទូខ្លួនទេហ្នឹងឯងហ្នឹងគឺលក្ខណៈពិសេសដោយសតិប្បដ្ឋានហ្នឹងគឺហាមទិដ្ឋិហ្នឹងឯងសតិណសង្វរៈហាមអវិជ្ជានិងទោមនស្សទាំងប៉ុណ្ណឹងសូមអនុមោទនាហ្នឹងឯងមិននឹកមកបាទហ្នឹងឯងទៅវិញមិនស្ទះឡានទេប៉ុន្តែថាជាង1ម៉ោងដែរណាហ្នឹងឯងតាមគួរតាមពេលវេលាហ្នឹងឯងក៏ថ្ងៃហ្នឹងក៏រៀននៅវត្តពៅមាសដោយថ្ងៃអាទិត្យហើយស្អែកបានហ្នឹងហើយចេញម៉ោង5កន្លះមកហ្នឹងហើយបននៅពោរៀងគេក្តីជ្រះថ្លាសូមកណាគុណចាស់ពុទ្ធបរិស័ទបានបុណ្យកុសលខ្ញុំណាត្រេកអរជ្រះថ្លាជាមួយនឹងនេកមៈពុទ្ធបរិស័ទត្រីប្រុសទាំងអស់ទេកណានុប្រទានបងប្អូនគុណចៅមានបត្រៃស្រៈគណៈគុំទាំងត្រេកអរជាមួយគ្នាទាំងអស់ទាំង